សួស្តីខ្ញុំធ្វើពិធីករឲ្យគេ live លេងទៅឃើញលោកមានអ្នកណាគេចង់រៀនធ្វើពិធីករអត់មានប្រធានបទទេណាធ្វើពិធីករឯងចង់មើលក៏បានមើលក៏បានដែរយើថាគេចាស់ទៀត no អូយ៉ាប់មកកំពុងតែចាំគណៈអធិបតីទីទៀតគណៈអធិបតីមកឯងអរុនសួស្តីស្រីទូមកអីទេបងធីកស្រឡាញ់ខ្លួនអត់ទេមិននៅហ្នឹងទៅមានតាក់ទងឲ្យមួយបងអង្គុយហើយឡាយទៅបងអង្គុយទៅទៅអីអរេបងមកចឹងដើម្បីគីឡូប្រពន្ធអីមើលទៅដឹងថាពិតជាមកធ្វើការមែនសើមិនឃើញថាទូដល់អាមេរិកភាសាស្បើមែនតែបានវីសាខ្ញុំមកដាក់ទេខ្ញុំដាក់ទៅអាមេរិកនេះសាក់ដាក់សាក់ស្គាល់តន់ស្គាល់គាត់នោះដាក់ទៅធ្វើអីទៅដាក់លេងអូយគ្មានទេបងរវល់យ៉ាងនេះដល់នេះរលុយបាត់ទេអត់ទេប៉ិនគាត់ដឹងដែរផែផុតអាយុក៏មិនដឹងខ្ញុំអត់ដែរចង់ទៅណាខ្ជិលហ្មងគាត់លឺជា20ម៉ោងហ្នឹងបានសម្រាប់ខ្ញុំដាក់ជាទូទៅដាក់ទៅអូស្ត្រាលីខ្ញុំដាក់ប្របាននិយាយនឹងវីសាព្រោះ credit ខ្ញុំល្អជាទូទៅអត់ដែរបញ្ហារឿងវីសាប៉ិនសំណួរសួរទៅហ្នឹងទៅធ្វើអីគេមកទៅរលុយហ្នឹងទៅដើរលេងអត់ទេអស់លុយខ្ញុំមិនមានដល់ថ្នាក់តនីទៅចាយលុយនៅអាមេរិកទេសុខចិត្តចាយនៅសៀមរាបថ្ងៃនេះគេធ្វើសន្និសីទសារព័ត៌មានតកតងនឹងកម្មវិធីនឹងតកតងមួយស្ថាបត្យកម្មគេមានតាំងពីពណ៌អញ្ចឹងមុនតាំងពីពណ៌គេធ្វើសន្និសីទកសែតពៀនខ្ញុំយកដល់កង់ថាពៀននឹង3 4ខ្លះនឹងជាថតអីថតខ្ញុំឲ្យវាថតចូលទៀតមកទៅបាទគាត់នេះបងឡាយសូមណែនាំនេះបងខាងទូរទស្សន៍និយាយណាបានថតនេះជិះអូ I love you too អញអ្នករៀបចំបោកមិញថាគណៈធិបតីមកហើយគ្នាខំមកត្រៀមនៅអូតែល Sofitel ពេញយើងហ្នឹងព្រមចាំតិចណាតិចទៀតបានមើលគេធ្វើពិធីករហើយអត់ទេនិយាយមែនតើមានអ្នកចង់ឲ្យខ្ញុំបរៀនធ្វើពិធីករហើយមិនដឹងបរៀនមិនពួកអាពិធីករនឹងមិនដឹងបរៀនមិនអញ្ចឹង live ឲ្យមើលហ្មងទៅហើយរៀនបានអីយកហ្នឹងទៅដុំឆាបអីអ្នករៀបចំបោកមែនបងតាំងព្រឹកម្សាឲ្យគ្នាមកតាំងម៉ោង8ធ្វើមិនកុំឲ្យភ័យទៅបងនិយាយរងថ្ងៃអូនលែងភ័យហើយសំលេងដូចគោមានអ្នកសួរខ្ញុំអាយុប៉ុន្មានណាគេដឹងជួយប្រាប់ផងមកនៅបងអញកាលពី20នាទីមុនប្រាប់អូនថាមកហើយហើយបងនៅដល់អាមេរិកនៅមើលខ្ញុំទៀតណានេះឃើញខ្ញុំនៅអ៊ីអនឃើញថ្ងៃតែងខ្លួនឬអត់តែងខ្លួនហ្នឹងហើយបងសេងមុនខ្ញុំកំពុងធ្វើពិធីករឲ្យគេហើយនឹកឃើញថាគេលោក fan ខ្លះចង់ធ្វើពិធីករចង់រៀនធ្វើពិធីករណាក៏ live ទៅប៉ុន្តែឥឡូវ live ស្រាប់តែភ្ញៀវអត់ទាន់មកអញ្ចឹងក៏និយាយគ្នាលេងសិនទៅ
Chào nhiều cái điều tiếng Anh chỉ tin của đội robot án sông cầu chờ lang nâng tệ đại ở bò sa tố và cùng các anh chơi mà đó là bài đom cả nạ thật đấyคือai đom phương số phòn rõ lấy khát cá của xuống đan đây nó cô rùi đi cầm nâng sầm nóng nâng chiếc thiên cả nạ sắp phải có Campuchia Sẽ là ចា៎នេះខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរអាយដាមលោកជំទាវនាងកញ្ញាលោកស្រីនិងបណ្ឌិតសារព័ត៌មានទាំងអស់ជាទីគោរពរាប់អានសូមស្វាគមន៍មកកាន់សន្និសីទសារព័ត៌មានស្ដីអំពីការតាំងពិព័រណ៍ស្ថាបត្យកម្មនិងការតុបតែងកម្ពុជាឆ្នាំ2018ចា៎យើងខ្ញុំមានកិត្តិយសយ៉ាងឧត្តមឧត្តមដែលបានស្វាគមន៍វត្តមានដល់ខ្ពង់ខ្ពស់របស់អាយដាមគណៈអធិបតីគឺអាយដាមភឿនសុភ័ណ្ឌរដ្ឋលេខាធិការក្រសួងដែនដីនគររូបនីយកម្មនិងសំណង់និងជាប្រធាននៃគណៈស្ថាបត្យករកម្ពុជាដែលអាយដាមតែងតែអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងជារៀងរាល់ឆ្នាំតែម្ដងGood morning, Excellency, ladies and gentlemen. My name is Nana, your host for this morning. A very warm welcome to the press conference of the Cambodian Architects and Decor 2018. It is our great honor to welcome His Excellency Phuen Suphan, Secretary General of Secretary of State of Ministry of Land Management, Urban Planning and Construction, and the Director of Boards of Cambodian Architects with us, and this is for the third year already. ចាភ្ញៀវកិត្តិយសជាទីគោរពរាប់អាននេះគឺជាឆ្នាំទី3ហើយដែលការតាំងពិព័រណ៍របស់យើងគឺស្ថាបត្យកម្មនិងការតុបតែងកម្ពុជាបានរៀបចំឡើងដោយក្រុមហ៊ុន iCivic សហការជាមួយនឹងសមាគមស្ថាបត្យករកម្ពុជា CSA ហើយនៅក្នុងសន្និសីទសារព័ត៌មាននាព្រឹកនេះចាយើងនឹងធ្វើឡើងនៅក្នុងគោលបំណងដើម្បីឲ្យដឹងកាន់តែច្បាស់ថាតើអ្វីខ្លះនឹងកើតឡើងនៅក្នុងការតាំងពិព័រណ៍ដែលឈានចូលមកដល់នៅក្នុងពេលឆាប់ៗនេះហើយគឺថ្ងៃទី24ដល់ថ្ងៃទី26ខែឧសភាឆ្នាំ2018នេះនៅឯកោះពេជ្រ Well, that's right, Excellency, ladies and gentlemen. The Cambodian Architect and Decor International Exhibition, which is organized by iCivic in association with Cambodian Society for Architects, is returning for the third year already. And we are gathering here today as we are having a closer look on the upcoming exhibition, which will take place on 24th to 26th May 2018 at Diamond Island Convention and Exhibition Center here in Phnom Penh. ចាសជាថ្មីម្ដងទៀតយើងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយក្រៃលែងដែលអាដាមគណៈអធិបតីភ្ញៀវកិត្តិយសជាពិសេសមិត្តអ្នកសារព័ត៌មានចំណាយពេលវេលាអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងនេះព្រឹកនេះហើយដោយសារតែពេលវេលាយើងខ្លីផងដូច្នេះនាងខ្ញុំសូមឈានចូលទៅដល់របៀបវិរៈជាបន្តតែម្ដងចាដែលទី1នេះនាងខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញអាដាមភឿនសុភ័ណ្ឌផ្ដល់កិត្តិយសឡើងលើវេទិកាដើម្បីថ្លែងសន្ទរកថាស្វាគមន៍និងបញ្ជាក់អំពីកម្មវិធីរបស់យើងខ្លះៗដូច្នេះសូមស្វាគមន៍អាដាមភឿនសុភ័ណ្ឌ Hello. First of all, I would like to say very good morning, ladies and gentlemen. But to be official for my speech, I would like to do it in Khmer. ជាបឋមខ្ញុំសូមគោរពលោកប្រធានសមាគមស្ថាបត្យករនិងការតុបតែងព្រមទាំងសហគ្រាសទាំងអស់ដែលមានទីកន្លែងនេះខ្ញុំសូមគោរពលោកប្រធាននិងតំណាងក្រុមហ៊ុន iCivic ព្រមទាំងសហការីហើយជាពិសេសសូមគោរពអាដាមរបស់លោកស្រីដែលជាភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិហើយនឹងជាពិសេសទៅទៀតនឹងថាចំពោះថ្ងៃនេះសូមគោរពសមាជិកសមាជិការបស់ដែលជាអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលបានចូលរួមក្នុងពិធីសន្និសីទដ៏សំខាន់ថ្ងៃនេះហើយសូមគោរព
ở đâu xây để chỉ semajikan di ông konsep di sini di trayการเลี้ยงไอ้ดอมที่สันเตรจีสภารารถสันเตรก็สู้ด้วยจำนวนได้แล้วก็รูปนิกรรมสำนองหนึ่งจีประเทศก็ศึกษาคณะสัตว์ประกอบจีไอ้รูปอย่างรูปชมตัวในจีอาแก้อิคาอิกาในคณะสัตว์ประกอบจีชมทรงสมได้ในสิ่งใดส่งโดยดีอย่างครั้งแต่บางโจรูปน้องที่ในขนมกรรมจีส่วนเสร็จกระแสใครได้ระบบสมาคมสถาปัตยกรกัมพูชีในการตกแต่งอ้อได้สักการคดีจิมุยในชุมชนไอซีบีในชาติปอดกับผมใบเป็นจริงการตั้งปีโพจีเรื่องที่ใบนี้อย่างปีสัมปะน้องในการปราบปรามขวากีสถาปัตยกรรมรวมถึงการตกแต่งอ้อจีนาปีขวากีเครื่องสังหารเริ่มได้ในที่จำลองเราสมาคมสถาปัตยกรกัมพูชีในการตกแต่งสักการนี้จะมีขบวนอาชีพในคำสั่งนี้คือจับดาวตัวละโดยการตีแบบปีปูนปีปรามปีประมุยแค่ผู้สปีชนำปีปอนดับลงไปคำบุญนี้ในประจำโดยตั้งปีปัวกอปีเดี๋ยวจะสกัดออกแนวนี้ตรงนี้นี่ตั้งเรียงไอรอนตีสันเตรกีสปาระรัฐมนตรีกระทรวงประจำบันไดแล้วก็รุ่นแนวสำนองหนึ่งคำนึงถึงตัวที่อาแก้คาติกาขณะสัพพะความชี้หนึ่งที่ร้อยคาติกากระทรวงประจำบันไดแล้วก็รุ่นในการสำนองมีส่วนแทรกมากุลยังเชื่อเจริญอยู่พวกกลุ่มสถาบันกันออกแต่บางโจรุ่มการตั้งปีโพนี่ตั้งปีเรื่องที่มุ่งเรื่องที่ใบในปริจิตจะคำชี้ยังส่งเชื่อมันต่อสกัดเป็นต่อตัวเตี้ยสำหรับนำเราก็ที่นี่วิสัยอุตสาหกรรมสำนองหนึ่งสถาปัตยกรรมในกัมพูชีพร้อมยังการตกแต่งลำอ้อยชนะข้างข้างวัดกี้รวมยังการผลิตโดยสัมปะสำนองคือบางตัวโดยการดิจิทัลการคลางคล้าประกอบด้วยคุณภาพหนึ่งเป็นลำดับขั้วให้ประกอบตัวเราอัตราเป็นเจ้าจิตราในการตั้งอีโคนี้บางประการเลยในการใช้ผลดินการปลูกดินในบรรดาอาชีพกรรมในการตัวเลยกระดุมใหม่จิตราสำหรับการอภิวัตเปลี่ยนอนาคตสำหรับวิจัยจากคำที่นี้ยืนออกนี้จึงจะทาสมาคมสถาปัตยกรกัมพูชีในการตกแต่งลำอ้อเดี๋ยวมาเรียนจำคำที่ในชั้นที่ตัวต่อไปนี้หนึ่งจุดรุ่งอย่างเมกาของการเลยสกัดพิษการเปิดการวิวัฒน์การวิจัยสถาปัตยกรรมสำนองในการตกแต่งนี้รวมทั้งจุดรุ่งอย่างเมกาของการเลยสัมปะสำนองประปราในข้อกี้สำหรับวิจัยจากคำเจริญนี้ต่อที่เป็นขาขวดการตั้งปีโพนี้ในบทบาทดาววิสัยวิสาหกรรมสำนักอเมริกาที่จะบรรลุเรื่องชับประหัตในกรมที่กับเจียพร้อมให้วิธีการนี้และยังปีการตั้งปีโพนี้หนึ่งสำหรับดาวในจำแนกเดิมจำแนกคือบัตรเศร้าในนี้ดาวจิตเซนจูจวนยูเดลิสกอตร้อยจิตเซนเซนยืดได้เรียนคำวิสัยสถาปัตยกรรมสำนักในการตกแต่งนี้ให้การเรียนการดีจำราให้คืออเมริกาใช้ประเด็นในการของกองการในวิสัยนี้การเป็นดำเนินการบุตรจำเป็นแต่ทรงยุทธาในปัจจุบันนี้บายืนโจดอชรอทวีในปริจิตจากกัมพูชียืนเสกขึ้นทาวิสัยสถาปัตยกรรมสมองให้มีการจัดการหนังนะเรายืนคือดอกสตูดในกลุ่มตีกันหนึ่งออกตามเด็กขณะโจนอยู่ไว้ยืนคือทาประเทศนามุ้ยได้ยืนโจนก็คือมีการสั่งสอนช้ามีสกัมเพียรมีการสั่งสอนเพียรช้าคือชาวประจังเอาคืนทาตัวอยู่ใบเดิมทีนึงคือฉบับจีนในสิทธิเพียงอยู่ใบสัมสดสับน้องแต่กรมการดำเนินบริหารบาร์คำเจียวยืดเป็นในสมบัติอาเก็บมหาสมบัติหรือจวนแซงจีประบบสมบัติคือคำที่ไม่เอาวินเดนสดสัมพีสิทธิเพียงอยู่ใบให้การสั่งสอนในการวิวัฒน์วิสัยสมองนี้จีการที่จำรันมวยต่อชื่อเลื่อนของพ่ออาจึงคือทากรุ๊ปกระบวนการ để miềnในครองดิจิทัลจากคำจีนจีนปีบอลกระบวนการในบางบริการยินวิจารณ์หรือวิสัยสำนองอย่างนี้ดิฉันคุณสมเจตทาปัจจุบันนี้วิสัยสำนองสถาปัตยกรรมอย่างนี้คือบางโจรุ่นจำได้จีวิจีอัตราวิสัยช่วยเอาดิจิทัลจากคำจีนยังมีจำนวนทางการจิตราจีวิสัยข้ามวิสัยที่สองคือโดยสาได้บุพเพประวัติยืนในบางสอบทุกข้ามวิสัยสถาปัตยกรรมสองนี้คือเอาประเทศจีนยืนมีจำนวนทางการจิตราดังเช่นยืนพูดแต่บินบนตลาดเพียบจะพูดเนี่ยแต่บางชื่อเรื่องจุดดินข้ามวิสัยสถาปัตยกรรมตรงนี้ยืนในเป็นแต่ยืนบางคือสันดายืนมวยแต่พวกดูตัวสกอลคือเอายืนบางจุดตัวพอประโยชน์สำหรับผู้สร้างยืนฟ้องสำหรับอันตรายจิตสำหรับผู้ดูยืนฟ้องนี่ไม่ใช่วิสัยนี้คือจีวิสัยมวยแต่ยืนสเก็ตคือทา
បានបន្សល់នៅគេមរតកមានថាជាវិសាខ្វះយ៉ាងទេវិសាគេផ្សេងទៀតតែពេលណាដែលស្នាដៃបង្កើតឡើងប្រកបដោយគុណភាពប្រកបដោយទេពកោសល្យច្បាស់ជាធ្វើឲ្យប្រទេសជាតិមានការទទួលស្គាល់នៅឆាកអន្តរជាតិដូចជាប្រជាចក្រជាតិនេះដែលមានសំណង់ធំធំជាច្រើនជាស្គីគឺថាដូចជាប្រាសាទព្រះវិហារដែលបានសាងសង់តាំងពីសតវត្សទី9មកម្ល៉េះប្រាសាទអង្គរវត្តហើយបច្ចុប្បន្ននេះយើងបានចុះបញ្ជីនៅសម្បូរទៅទៀតផ្សេងក្នុងបញ្ជីប្រទេសគុណដូចដែរក្រសួងវិទ្យាសាស្ត្រនៃនគរឬការសំណង់និងអគ្គលេខាធិការស្ដាប់ស្រាប់កម្ពុជាមានសេចក្តីរាយយ៉ាងខ្លាំងក្នុងការប្រូការតាំងពិព័រណ៍នេះដោយការលើកទឹកចិត្តសូមឲ្យមានការបន្តសកម្មភាពបន្តទៀតទៅលើការតាំងពិព័រណ៍នេះស្រាប់ពីមួយឆ្នាំទៅមួយឆ្នាំទស្សនៈទំនិញនេះដែលបានធ្វើឲ្យការតាំងពិព័រណ៍ឆ្នាំនេះគឺផ្ដោតជាសំខាន់ទៅលើប្រធានបទស្ដីអំពីការរចនាកន្លែងស្ដាប់ធ្វើការនិងទីកន្លែងរស់នៅប្រកបដោយលក្ខណៈកម្មការល្អប្រសើរជាឱកាសនេះខ្ញុំសូមជម្រាបថាវឌ្ឍនភាពវិស័យការកន្លែងធ្វើការនេះគឺវាមានចាប់តាំងពីក្រោយសង្គ្រាមលោកលើកទី2មកម្ល៉េះកាលពីមុនសង្គ្រាមលោកទី2គេស្គាល់ឃើញថាការបង្កើតនៅកន្លែងធ្វើការបង្កើតនៅកន្លែងបង្កើតស្នាដៃនេះគេចង់ធ្វើនៅក្នុងជាមួយនឹងឋានគេធ្វើទៀតហើយគេធ្វើបរិយាធ្វើការជាមួយគ្នាធ្វើ office ធ្វើការជាមួយគ្នាអាពេលនេះឪពុកដែលជាអ្នកស្ថាបត្យករឬក៏ជាអ្នកតុបតែងធ្វើការក្នុងផ្ទះហើយពេលខ្លះមានការរីកចម្រើនពេលខ្លះអត់ថយទៅវិញដូច្នេះគំនិតថ្មីមួយទៀតគឺដើម្បីឲ្យការបង្កបង្កើនផលខាងផ្នែកវិស័យស្ថាបត្យកម្មសំណង់និងការតុបតែងនេះមានការចម្រើនគេទៅធ្វើនៅក្នុងផ្សេងគេជប់ធ្វើនៅក្នុងផ្ទះដែលជារដូវកាលជាមួយគ្នាហើយអានេះគឺជាប្រវត្តិនៃការកកើតខាង office building ការកន្លែងធ្វើការនេះអគារក្រៅធ្វើការនេះដើម្បីផ្ដាច់ទំនាក់ទំនងរវាងគ្រួសារជាមួយនឹងអ្នកធ្វើការរាល់ទៅពេលធ្វើការដែលស្ថិតនៅក្នុងផ្ទះជាមួយគ្នាពេលហ្នឹងឪពុកកំពុងធ្វើការកូនរត់មកដល់ទាញប៉ាប៉ាញ៉ាំបាយកូនមកដល់បងជិះផ្សារបាយដូច្នេះវល់ទៅផ្សារបាយអាការយកទៅមុខឯងដូច្នេះមានតែគេបែងចែកកន្លែងធ្វើការផ្សេងកន្លែងរស់នៅផ្សេងហើយចេះបានជាមានវឌ្ឍនភាពនៃការបង្កើតទៅជាអគារកាឡាយអគារ office នេះដើម្បីឲ្យយើងធ្វើផលិតនៅសកម្មភាពនៃការធ្វើការនេះកាន់តែមានការរីកចម្រើនក្នុងនេះហើយប្រសិនបើយើងយកប្រធានបទនេះមកធ្វើនៅឆ្នាំនេះគឺជាការងារមួយល្អដើម្បីជំរុញមិនមែនយើងថាយើងឆ្លងគេទាំងអស់ទេតែការបង្កើតនៅតំបន់ដែលមានការតុបតែងធ្វើការបានល្អគឺផ្ដល់លទ្ធភាពឲ្យអ្នកដែលធ្វើការហ្នឹងមានអារម្មណ៍មូលល្អហើយជំរុញឲ្យការរីកចម្រើនរបស់យើងនេះកាន់តែប្រសើរឡើងទៀតដើម្បីកុំឲ្យខាតពេលហើយយើងនឹងចាំឆ្លើយនៅសំណួររបស់អស់លោកស្រីដែលជាសមាជិកនៃអង្គសង្សិទ្ធនេះហើយជាពិសេសអស់លោកដែលជាសារព័ត៌មាននេះយើងនឹងទុកពេលវេលាឲ្យខ្ញុំសូមគ្រប់ជូនពរតាមនាមអាយដាមទីសន្តិជាស្បារានិងជំនាញផ្ទាល់គ្រប់ជូនពរសមាគមស្ថាបត្យករនិងអ្នកតុបតែងកម្ពុជានេះដែលបានសហការគ្នាជាមួយនឹងលោកប្រធាន ICV ដែលមានវត្តមានទីនេះសូមទទួលបាននូវសុខភាពល្អនៅសុភមង្គលវិបុលសុខគ្រប់ពេលវេលាហើយសូមឲ្យការតាំងពិព័រណ៍នេះប្រកបដោយភាពជោគជ័យដល់ទៅមុខទៀតសូមអរគុណ ចាសសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អាដាមដែលបានថ្លែងនៅសន្ទរកថាការចាប់អារម្មណ៍ជាពិសេសសូមអរគុណសម្រាប់ការគ្រប់គ្រងជារៀងរាល់ឆ្នាំតែម្ដងទៅលើការតាំងពិព័រណ៍របស់យើងចា៎នេះខ្ញុំសូមអនុញ្ញាតជួយសម្រួលជាភាសាអង់គ្លេសសង្ខេបជូនទៅដល់ភ្ញៀវរបស់យើងដែលគាត់ស្ដាប់ភាសាខ្មែរអត់បានចាសសូមពេលបន្តិចចា៎ Well, thank you very much, His Excellency Pun Supwan, and allow me to just use a few minutes to summarize the remark in English so that our international friend can also understand the remark. He started his remark with welcoming everyone and especially those from CSA and ICIVIC. Thanks for organizing this event one more time this year in 2018. On behalf of His Excellency Senior Minister Chirasapara, it is my great honor to be here this morning attending for the third time on the press conference of the exhibition. The exhibition this year, which is organized by CSA and ICIVIC, will be happening on 24th to 26th May at Cockpit. Just a few notes, the construction, architect and design have had a good progress in Cambodia, and for sure this exhibition will and have been adding up the progress of the sector. We believe that the 2018 exhibition will contribute even better on the supply, knowledge, skill and material related to construction. We have seen that construction are happening everywhere in Phnom Penh and some other major cities.
And there's a saying which say that whenever you see a lot of construction happening in the country, it reflects the development, the peace and political stability in that country. Here in Cambodia, we are having more than 2,000 companies already are doing business in relation to construction, designs and architects, which mean that more activity related to construction are happening. We can notice that one of the main income of our country is tourists, of course, but even tourists itself were partly result from the construction of our ancestor, which is Angkor Wat, Preah Vihear, and other amazing temples that have attracted tourists in the country, and we still earning income from all those ancestor construction. So those who work or doing business related to building new building for our next generation, you should be all very proud. His Excellency also mentioned that the Ministry of Urban Planning Construction and the Board of Architects fully support, especially on this year, which is on the home and office, because in the past, home and office were actually together, it's the same place. But then here comes a office building concept, which is separate between a place where they live and a place where they work, so that those who actually work have full concentration on their work, and that will benefit not just for their family, but also in our country. Last but not least, wish all the Excellency, ladies and gentlemen, our medias, and especially the exhibition will be successful, and he's also looking forward to the question and answer session soon. Thank you. ចាអរគុណច្រើនមិញជួយសង្ខេបបន្តិចឥឡូវនេះខ្ញុំសូមអនុញ្ញាតបន្តកម្មវិធីតទៅមុខទៀតផ្សាយម្ដងទៀតអរគុណទៅដល់អាយដាមដែលបានថ្លែងសន្ទរកថាចាអាយដាមលោកជំទាវនាងកញ្ញាលោកស្រីនិងមិត្តអ្នកសារព័ត៌មានជាទីគោរពរាប់អានដោយអាយដាមបានជម្រាបជូនអញ្ចឹងថាប្រធានបទនៅក្នុងការតាំងពិព័រណ៍ឆ្នាំនេះគឺការរចនាដើម្បីការរស់នៅនិងកន្លែងធ្វើការប្រសើរជាងមុនហើយដើម្បីឲ្យបានជ្រាបច្បាស់អំពីវត្ថុបំណងនិងកម្មវិធីសំខាន់ៗនេះខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញលោកសិនសុជាតិដែលជាប្រធានសមាគមស្ថាបត្យករកម្ពុជាឡើងលើវេទិកាដើម្បីថ្លែងសន្ទរកថាចំណាប់អារម្មណ៍សូមគោរពអញ្ជើញ ចា បាទលោកខ្ញុំសូមធ្វើបទបង្ហាញមិនជាបទបង្ហាញទេក៏ប៉ុន្តែជាការចូលរួមខ្លីតិចតួចនៅក្នុងកម្មវិធីនេះដោយសារយើងមានសំណួរចម្លើយច្រើននៅពេលក្រោយហើយដោយសារយើងមានspeaker របស់យើងនឹងយើងឆេងពី3មក2ដូច្នេះខ្ញុំ wrap up រឿងជា general ជាងចូលទៅដល់ការធ្វើនិយាយអំពីការតាំងពិព័រណ៍អំពីអដែងរឿងចែកទេសបាទជាបឋមខ្ញុំសូមគោរពឯកឧត្តមភឿនសុភ័ណ្ឌរដ្ឋលេខាធិការនៃក្រសួងរៀបចំដែនដីនិងគោលនីយកម្មនិងសំណង់និងជាអគ្គលេខាធិការនៃគណៈស្ថាបត្យករកម្ពុជាសូមគោរពអស់លោកលោកស្រីទាំងអស់ដែលអញ្ជើញចូលរួមក្នុងថ្ងៃនេះហើយនឹងសូមគោរពដែរដល់អស់លោកដែលជាអ្នកខាងសារព័ត៌មានដែលអញ្ជើញចូលរួមក្នុងកម្មវិធីខ្ញុំជឿថានៅចុងបញ្ចប់យើងនឹងមានសំណួរចម្លើយដែលយើងនឹងអាចសួរចោទឆ្លើយគ្នាក្នុងពេលនៅចុងក្រោយនេះថ្ងៃនេះខ្ញុំមានកិត្តិយសដែលចូលរួមជាមួយអស់លោកលោកស្រីទាំងអស់គ្នាដែលយើងចូលរួមនៅក្នុងកម្មវិធីមួយដែលយើងហៅថាជា press conference គឺជាទ្វារមួយដែលយើងនឹងបើកឡើងហើយយើងនឹងនាំឈានឆ្ពោះទៅដល់ការរៀបចំពិព័រណ៍របស់យើងជា official នៅក្នុងថ្ងៃទី24 25និងថ្ងៃទី26យើងបានរៀបចំពិព័រណ៍នេះជាបន្តបន្ទាប់រយៈពេល3ឆ្នាំមកហើយយើង3ឆ្នាំជាបន្តបន្ទាប់ដែលយើងរៀបចំមកនេះយើងមានកម្មវិធីជាច្រើននៅក្នុងពិព័រណ៍របស់យើងក្រៅអំពីពិព័រណ៍ដែលយើងតាំងបង្ហាញនៅក្នុង hall របស់យើងហើយដែលមានការចូលរួមដោយអ្នកតាំងពិព័រណ៍ជាច្រើនមកពីតំបន់ផ្សេងគ្នានៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្នុងលក្ខណៈជាអន្តរជាតិនោះយើងមានអដែងកម្មវិធីផ្សេងទៀតដូចជាការជួបការយើងហៅថាធ្វើបទបង្ហាញការធ្វើបទបង្ហាញអំពីវិស័យស្ថាបត្យកម្មអំពីការតុបតែងលម្អនិងការរៀបចំទីក្រុងផ្សេងហើយយើងមានវាគ្មិនរបស់យើងល្អដែលជាអ្នកដែលមានជំនាញនិងវិជ្ជាជីវៈគាត់ចូលរួមនៅក្នុងការចែករំលែកអំពីបទពិសោធន៍និងអ្វីទាំងឡាយដែលទាក់ទងទៅនឹងវិស័យស្ថាបត្យកម្មហើយយើងក៏មានដែរនៅពេលល្ងាចនោះគឺការធ្វើគេហៅថា Gala Dinner ដែលយើងប្រមូលផ្ដុំគ្នាទៅដោយស្ថាបត្យករទៅដោយអ្នកដែលទាក់ទងទៅនឹងវិស័យស្ថាបត្យកម្មហើយគាត់ចង់ចូលរួម
ចូលរួមជាមួយគ្នានៅក្នុងការផ្ដល់នៅតំណែងតំណងបែងចែកតំណែងតំណងគ្នាទៅវិញទៅមកហ្នឹងយើងរៀបចំឲ្យមានជាកម្មវិធីដែលរបៀបនេះឡើងហើយនៅក្នុងកម្មវិធី3ថ្ងៃរបស់យើងខ្ញុំមិនចូលលម្អិតទេក៏ប៉ុន្តែនៅក្នុងបទបង្ហាញក្រោយនេះខ្ញុំជឿថាអ្នកតំណាងខាង ICWIC គាត់នឹងធ្វើបទបង្ហាញបន្តិចអំពីអ្វីៗដែលពាក់ព័ន្ធទៅនឹងពិព័រណ៍នេះពិព័រណ៍ដែលយើងរៀបចំឡើងជាបន្តបន្ទាប់នេះគឺផ្ដល់ផលប្រយោជន៍ដ៏ធំធេងទៅដល់វិស័យស្ថាបត្យកម្មនិងឧស្សាហកម្មខាងសាងសង់ដែលប្រជាជនយើងជាច្រើនបានទទួលផលប្រយោជន៍មិនត្រឹមតែជាផលប្រយោជន៍ដែលបានទៅដល់អ្នកដែលទទួលទានរកស៊ីក្នុងមុខរបរនេះទេក៏ប៉ុន្តែបានផ្ដល់ផលប្រយោជន៍ទៅដល់និស្សិតក្នុងវិស័យស្ថាបត្យកម្មនិងផ្ដល់ផលប្រយោជន៍ជូនដល់ប្រជាជនរបស់យើងដែលពួកគាត់អាចស្វែងយល់ពីបច្ចេកវិទ្យាថ្មីពីទំនោរនៃការសិក្សាគម្រោងប្លង់ថ្មីពីបច្ចេកវិទ្យាពីអ្វីទាំងឡាយដែលពិភពលោកគេបានទទួលហើយគេនឹងនាំយកមកដែលគេបានបង្កើតឡើងគេនាំយកមកចែកចាយនិងផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាយើងមិនត្រឹមតែប៉ុណ្ណេះពិព័រណ៍នេះក៏ជាផ្នែកដ៏សំខាន់មួយនៅក្នុងការលើកកម្ពស់វិស័យស្ថាបត្យកម្មនៅក្នុងទូទាំងប្រទេសកម្ពុជាយើងផងដែរខ្ញុំបាទនៅទីនេះនៅក្នុងនាមជាសមាគមស្ថាបត្យករកម្ពុជាយើងគឺជាសមាគមដែលយើងប្រមូលផ្ដុំទៅដោយស្ថាបត្យករនិងអ្នកតុបតែងលម្អព្រមទាំងអ្នករៀបចំទីក្រុងយើងរួបរวมគ្នានៅក្នុងអត្ថន័យដើម្បីបង្កើតឡើងនៅកន្លែងមួយដែលស្ថាបត្យករនិងអ្នកដែលតាក់ទងទាំងអស់អាចចូលរួមនៅក្នុងការចែករំលែកគ្នាទៅវិញទៅមកពាក់ព័ន្ធទៅនឹងវិស័យស្ថាបត្យកម្មហើយយើងទាំងអស់គ្នារៀបចំទីកន្លែងនេះដើម្បីបង្កើតឲ្យមានជាកម្មវិធីផ្សេងដើម្បីនឹងទាញយកមកវិញនៅកិត្តិយសនិងភាពខ្លាំងពូកែក្នុងវិស័យស្ថាបត្យកម្មដែលកម្ពុជាយើងធ្លាប់មានតាំងពីអតីតកាលកន្លងមកសមាគមស្ថាបត្យករកម្ពុជាយើងរួមជាមួយនឹងក្រុមហ៊ុន ICWIC បានរៀបចំនៅកម្មវិធីពិព័រណ៍នេះជាបន្តបន្ទាប់ហើយយើងសង្ឃឹមថាពិព័រណ៍ដែលយើងនឹងរៀបចំឡើងនេះនឹងនៅតែបន្តផ្ដល់ផលប្រយោជន៍ជូនដល់គ្រប់ផ្នែកទាំងអស់ទាំងផ្នែកខាងអ្នកដែលតាក់ទងដោយផ្ទាល់ឬក៏អ្នកដែលតាក់ទងដោយប្រយោលទៅនឹងវិស័យស្ថាបត្យកម្មនិងឧស្សាហកម្មផ្នែកខាងសាងសង់នេះដូចគ្នាដែរដោយសារតែពេលវេលាយើងមិនមានច្រើនហើយខ្ញុំចង់សូមទុកកម្មវិធីនេះជូនដល់អស់លោកដែលជាអ្នកខាងសារព័ត៌មានគាត់អាចសួរជាសំណួរនៅពេលក្រោយខ្ញុំសូមទុកកម្មវិធីនេះជូនទៅខាង ICWIC គាត់ធ្វើបទបង្ហាញបន្តិចពីកម្មវិធីដែលពាក់ព័ន្ធទៅនឹងពិព័រណ៍របស់យើងនៅថ្ងៃទី24 25 26នេះបាទសូមអរគុណចាសសូមអរគុណច្រើនដល់លោកស៊ិនសុជាតិដែលបានថ្លែងត្រួសអំពីកម្មវិធីហើយបន្តិចទៀតនេះយើងនឹងមានកម្មវិធីសំណួរចម្លើយជូនទៅដល់បុគ្គលិកសារព័ត៌មានដើម្បីសួរអំពីសកម្មភាពលម្អិតផ្សេងទៀតចាក៏ប៉ុន្តែនេះខ្ញុំសូមអនុញ្ញាតបកប្រែជាភាសាអង់គ្លេសជូនភ្ញៀវរបស់យើងបន្តិចសិនមុននឹងបន្តកម្មវិធី Thank you very much, Mr. Sin Suchit. Before we go to our next program, allow me to just summarize the remark shortly. He started, of course, by welcoming and thanks everyone for coming here, especially His Excellency Poon Suphan, who have continuously support our program. This is the third year already of the exhibition. The theme, however, has changed a little bit. And on detail of the theme, we'll discuss later, and our representative from ICWIC will also talk more. But on the highlight of the activity between 24, 25, and 26 of May of the 3-day exhibition, that we include seminar, presentation, well-known speakers who will be there to share their experiences, new technology, and networking opportunity as well. As we will be having a gala dinner evening for network building to appreciate our seniors, our younger generation, which is working in the related area. On the benefits of this exhibition is not just for the construction sector, not directly just for those who actually work and earn income in the sector, but it will also inspire the younger generation and our general public, because all the company that will display their product services in the exhibition, it's not just on the purpose of selling their product or services, but also in the using new technology, new construction material, which will benefit generally to the public. CSA is an association of members who are working in the related area, and together with ICWIC, we will continue to serve both directly and indirectly to different beneficiaries throughout the exhibition as well as other activity of our association. Thank you very much. Thank you.
ចាអរគុណសាជាថ្មីម្ដងទៀតដូច្នេះខ្ញុំសូមបន្តកម្មវិធីជាបន្ត Thank you very much once again Mr. Sinsujit. Our next speaker is Mr. Chinakit Vipawakit. He's the General Manager of ICV Co Ltd and he will be presenting us a little bit more of the detail. So please welcome. His Excellency Prem Sopon, Secretary of State, Ministry of Land Management, Urban Planning and Construction, Mr. Sin Socius, President of Cambodian Society of Architects, Member of Press, distinguished guests, ladies and gentlemen, good morning. Thank you very much for coming to the press conference of Cambodia Architect and Decor 2018. The exhibition will be held between 24th to 26th of May at Diamond Island Convention Exhibition Center. In my part, I would like to give you the overview information and highlight of the exhibitions, the International Exhibition on Building Materials, Architectures, Interior Designs, Furnitures, and Decors in Cambodia. Before we start, I would like to give you the information about the organizers. We are the professional exhibition organizers with special focus in Southeast Asia. Actually, we are not new in Cambodia because we entered into Cambodia market since 2016 and our company established in 2014. So we organized the exhibition in Myanmar, Cambodia, and also Thailand. We are a subsidiary of Index Creative Village, the creative business agencies ranking top 7 in the world by Special Event Magazine from USA. Now let's start with Cambodia Architect and Decor 2018. The exhibition has been established since 2016 with the support from both local and international organizations. The objective of this exhibition is to be the platform for business opportunities, innovative product and technology showcase, and also knowledge transfers. This exhibition is set to be a linkage for Cambodia architectures, interior designs, and construction industry to set up the meeting place and getting together for people in Cambodia's industry and also in ASEAN. So ICVF would like to be the bridge to link between international and locals by bringing international expertise to satisfy local needs. So we bring internationals and also working together with local Cambodian societies. The exhibitions, Cambodia Architect and Decor this year, in 2018, we have been supported by both local and international organizations, such as Ministry of Land Management, Urban Planning and Construction of Cambodia, Department of International Trade Promotion, Ministry of Commerce from Thailand, and also a lot of industry leaders, such as our sponsors, Hain Asia, the decoration sponsored by Jotan, and this year we have local partner Twin Goals to join us and to make sure that our show is become stronger and stronger. I would like to share our opinion why Cambodia Architect and Decor, why our exhibition will bring the benefit to the industry, to Cambodian societies. According to the information that we have received, as you can see on the presentations, that the number of population in Cambodia is now increasing continuously, especially in the urban areas, in the major cities. This being a consequence of the higher demand of residential area and a lot of projects are now coming up. So when we say that the number of population increased, in this slide, in the figure showing that until the year 2030, from now until the next 10 or 20 years, we will need more house, more residential area to serve the demographic growth. So there will be the opportunities for construction industries to enter and serve the market. When we say that the growth of
population is start to increase, it's not only the house that we need anymore. So to move together with the societies, to move together with the demands, there will be a lot of retail coming up. There will be the workplace in the futures that will develop more and more in the countries. So starting from the big cities, starting from the capital city, going to the big city, and be sure that in the near futures, there will be a lot of construction throughout the countries. It is the same to many ASEAN countries nowadays. So, the growth of properties, condominiums will also arise. There will be a lot of developers from both local and international. With all of this growth, there is the opportunity for building materials, architectures, interior designs, furniture, and decors. Then all of this profile will be in the shows, and I think we will develop and bring the benefit by bringing the new good materials, new products from both local and international to be in the shows. The increasing number of visitors from the first year in 2016 compared to last year in 2017, there was a growth, and this can be a sort of proof that our exhibition can serve the fast-growing industry in Cambodia. In this year, we are presenting the concept of design for better workplace and living. If we look into our ASEAN communities, we are the production hub to serve many industries in the world. So apart from tourism, these are our main source of the income. Now we are the production base, so we produce a lot of product to serve many parts of the world. So it's quite important that we are looking for the ways to increase the productivities to bring high revenue and also profit to the company and at the end to the countries. Therefore, we think that the atmosphere of the environment of workplace is important to motivate people to work happy, and also will bring a better result to the companies. That's why this year we add on the concept to play the important role to workplace together with the living. So the concept of design for better workplace and living is come up to serve our exhibition this year. In the exhibitions this year, there are many highlighters, and of course, the people who come to visit the exhibitions, they will have a chance to meet with more than 150 brands from local and international, such as like the companies from Thailand, Korea, Vietnam, Italy, and much more in the shows. It can be the platform to see some innovative product, and some products are very new to the market, and they use the exhibition as their launching platform to grand openings. So it's a good opportunity to people in the industry to come and visit. It's a good chance for you to update the trend and information in the industry through our seminar and many activities. There will be the seminars, there will be the networking, and also there is some showcase for the design competition. Let me go in a little bit into the detail of each item. The exhibition highlights some of our exhibitors, like our sponsor in Asia, the largest supplier of architectural and interior products in Cambodia. They will bring also the innovative products in the booth to provide information to the industry. Together with our decoration sponsor, this year we have got Jotans. They also will provide the good building material to serve the higher demand in terms of building construction, and also together with other brands. Some of the architecture and interior decorations, there are a variety of brands that are confirmed to join our shows, and now they are bringing some new technologies and also new concepts that would like to provide information to all the visitors during the shows. In the furniture and decorations,
there are some furniture and decoration companies that they would like to launch some new product, and also they have some new design that they would like to show to the public, and also they are looking for the local partners. Some of the international companies, they would like to seek the opportunities to enter into Cambodia market. During the exhibition, there will be the seminars hosted by our partners, CSA, Cambodian Society of Architects. So there will be some current issues, some hot topics such as smart cities, and also some of the information, the knowledge exchange between international speakers and also local people. So the seminar is free of charge, and we would recommend you to pre-register through our website. Not only the knowledge, investment opportunities, we also provide networking platform for people to getting together between international and local, and also people in the industry. So we have the networking night hosted by CSA as well at Diamond Island Convention and Exhibition Center. It will be the evening of the first exhibition days on 24th of May. So the function is good for architects, interior designers, property developers for both local and internationals. There will be the student design competitions in the show. So the visitor who come to the shows, there will be an opportunity to see the design, the idea of new generations, and also the winners of competitions. The award will be presented during the exhibition as well, and then you can see the models, the workpiece of the new designers. This might be interesting because the young generation today can build and then can contribute to the society, which can bring the benefit in the future to the countries. So, last but not least, we also would like to invite people in the industry to join Cambodia Architect and Decor 2018. It can be the group of interior designers, property developers, contractors, traders, importers, distributors, suppliers for both international and local people. So once you come to the shows, it's not only investment opportunity, like I mentioned, there will be knowledge, there will be a lot of interesting that we would like to offer, and the entrance to the exhibition is free of charge. So the exhibition, once again, will be held between 24 to 26 of May 2018 at Diamond Island Exhibition and Convention Center. So I would like to ask the support from media and press here to help us to provide the information, to distribute the show information to our target, to make sure that everyone in society will get the benefit from the exhibitions. This is the concept of ICVEX when we enter into the international market. When we organize the show in each country, we try to bring international expertise to satisfy local needs. We try to bring the advantage and benefit to the countries. So thank you very much for your support, and we are looking forward to see everyone in the exhibition. Thank you very much. Well, thank you very much, Mr. Chinakit V. Pavakit, the General Manager of iCivic Ltd, who have just presented us a little bit more highlight of the actual event, which is happening soon at Cockpit on 24 to 26. So without further ado, we are now going straight with the question and answer session, because we know for sure that our media friend would have a lot of questions to ask. Give us a few seconds so we can reset up our stage. ចាអរគុណច្រើនក្រុមការងាររបស់យើងសូមរៀបចំកៅអីសម្រាប់កម្មវិធីសំណួរចម្លើយចាអញ្ចឹងជាបន្តទៀតនេះគឺតាមមិត្តអ្នកសារព័ត៌មានអាចសួរបន្ថែមទៀតបានទៅលើចំណុចសំខាន់ឬក៏ខៃឡូវាគ្មិននិងភ្ញៀវកិត្តិយសរបស់យើងមិនទាន់បានច្បាស់កន្លែងណាមួយអាចសួរបញ្ជាក់បន្ថែមបានចាលោកអ្នកអាចសួរជាភាសាខ្មែរក៏បានភាសាអង់គ្លេសក៏បានខ្ញុំជួយសង្ខេបជូនចាដក podiumចាអរគុណចឹងខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញគណៈអធិបតីយើងទាំង3រូបចាឡើងលើវេទិកាដើម្បីអនុញ្ញាតឲ្យអ្នកសារព័ត៌មានយើងបានសួរសំណួរចាសូមស្វាគមន៍ផ្សាយតែម្ដងទៀតឯកឧត្តមភឿនសុភ័ណ្ឌចាសូមស្វាគមន៍
ចាសូមអនុញ្ញាតគោរពអញ្ជើញលោកស៊ិនសុជាតិផងដែរ Can we have Mr. from ICV come back here one more time, please? Right. So our media friend will ask the question either in English or in Khmer to our speakers. I will help with the summarize of the remark as I can. ចាហើយលោកលោកស្រីចាបងពីខាងវិស័យស្ថាបត្យកម្មអាចជួយបន្ថែមបើសិនជានាងខ្ញុំខ្វះកន្លែងណាចាអរគុណចឹងកុំឲ្យខាត់ពេលយូរសូមអញ្ជើញបងអ្នកសារព័ត៌មានណាមានសំណួរសូមជួយណែនាំបន្តិចថាអញ្ជើញមកពីសារព័ត៌មានមួយណាផងចាហើយសំណួរទៅកាន់វាគ្មិនរូបណាអញ្ជើញចាបងអ្នកសារព័ត៌មានណាមានសំណួរសូមអញ្ជើញចាតកតងទៅនឹងកម្មវិធីរបស់យើងគេលោថានៅក្នុងបទបង្ហាញមិញមានខ្វះកន្លែងណាព្រោះមិញគាត់និយាយជាភាសាអង់គ្លេសប៉ុន្តែបទបង្ហាញគាត់មានជាភាសាខ្មែរតែបើចង់សួរបញ្ជាក់បន្ថែមអីផ្សេងទៀតអាចចាប់ផ្ដើមបានចាសូមអញ្ជើញ Well, all right, so we are now open for question and answer session. Any friends from the media would like to ask for any clarification or any inputs from comments from our guests are also welcome here, either in English or in Khmer. ចាអញ្ជើញមានបងណាមានសំណួរកុំឲ្យដល់ពេលគៀកមកហើយមកចាប់អាដាមសម្ភារឲ្យសម្ភារហ្នឹងណាចាអញ្ជើញចាអញ្ជើញ Oh yes please I do have a few questions since the theme for this year is about the better workplace in terms of the office stations or the office building. I'm just thinking since I'm actually from the representative from Rockwood who is within inside this exhibition. I just wonder what is the clarifications on what you refer as a better workplace in Cambodia? Is it like the design, innovative, or quality that something we are looking for in here? Right. Okay. Thank you. សំណួរតកតងទៅនឹងប្រធានបទរបស់តាមពិព័រណ៍របស់យើងឆ្នាំនេះគឺតកតងទៅនឹង better workplace ការធ្វើឲ្យកន្លែងធ្វើការហ្នឹងកាន់តែប្រសើរជាងនឹងប៉ុន្តែដោយសារតែលោកនឹងធ្វើការសម្ពោធនៅផលិតផលថ្មីរបស់ខ្លួននៅក្នុងការតាំងពិព័រណ៍ហ្នឹងដែរលោកចង់ដឹងថាតើនិយមន័យនៃពាក្យថាការកន្លែងធ្វើការដែលប្រសើរជាងមុននោះសំដៅលើអីសំដៅទៅលើសម្ភារៈប្រើប្រាស់សំដៅទៅលើការរចនាឬក៏អីដែរចាចាអរគុណយើងអាចឲ្យវាគ្មិនរបស់យើងឆ្លើយបន្តិចសិនចាលោកសិនសុជាតិអាចជួយឆ្លើយបាន The definition of better workplace ខ្ញុំគិតថាប្រហែលជាខ្ញុំពិបាកនឹងឆ្លើយចំបន្តិចដោយសារតែប្រធានបទនេះមែនទែនទៅយើងជជែកគ្នារៀបចំដោយខាង ICMIC ក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់បញ្ជាក់បន្តិចនៅក្នុងអត្ថន័យដែលយើងនិយាយអំពីការធ្វើការប្រសើរឡើងនៅទីកន្លែងធ្វើការដោយសារនេះជាពិភពផ្នែកខាងស្ថាបត្យកម្មទាក់ទងទៅនឹងស្ថាបត្យកម្មនិងឧស្សាហកម្មសាងសង់យើងផ្ដោតច្រើនទៅលើកិច្ចការងារក្នុងវិស័យការតុបតែងលម្អខាងក្នុងដែលមានពាក់ព័ន្ធដូចជាគ្រឿងសង្ហារិមដូចជាការរៀបចំដែលអ្វីទាំងឡាយដែលពាក់ព័ន្ធទៅនឹងប្រព័ន្ធការងារនៅក្នុងទីកន្លែងធ្វើការនេះបាទខ្ញុំគិតថាប្រសិនបើអស់លោកស្រីដទៃទៀតដែលពិសេសនៅខាងដោយសារខ្ញុំមាន committee ខ្ញុំដែលធ្វើការខាងហ្នឹងប្រសិនបើមានខាង committee ខាងខ្ញុំមានអ្វីដែលជួយបន្ថែមអ្នកដែលលោកខាងហ្នឹងអាចជួយបន្ថែមទៅលើរឿងនេះបានបាទសូមអរគុណខ្ញុំហើយជំរាបច្រើនចាអរគុណអាដាមជិញលើចេះខ្ញុំសូមឆ្លើយជាភាសាខ្មែរហើយសូមជួយបកប្រែជាភាសាអង់គ្លេសផងចាតាមការពិតទៅដូចខ្ញុំបានជម្រាបជូនមិញថាវឌ្ឍនភាពខាងវិស័យលំនៅឋានក៏ដូចជាការកន្លែងធ្វើការពីចាប់ពីក្រោយសង្គ្រាមលោកទី2មកវាមានការរីកចម្រើនខាងវិស័យឧស្សាហកម្មសាងសង់សំណង់ស្ថាបត្យកម្មនេះទាំងពីរទាំងខាងផ្នែក design ទាំងខាងផ្នែកការសិក្សាសាស្ត្រជីវក៏ដូចជាសម្ភារៈទៅជំនាញដែរបាទនេះថានៅពេលណាដែលគេគិតឃើញថាការបង្កើតនៅការធ្វើការនៅក្នុងផ្ទះវាបានផ្ដល់នៅការរីកចម្រើនច្រើនដោយសារតែប្រព័ន្ធជំនួយគ្រួសារទីកូនទៅទីប្រពន្ធទៅទីបណ្ដាលក្មេងទៅទីបងប្រុសទៅវាជាច្រើនពេកវាធ្វើឲ្យការផលិតនឹងវាអត់បានទីចម្រើនដូច្នេះគេបានបង្កើតជាទស្សនៈមួយទៀត
concept ទៀតគឺត្រូវធ្វើកន្លែងធ្វើការដោយឡែកដើម្បីឲ្យការផលិតផលខាងវិស័យ design ក៏ដូចជាខាង software នេះហើយរីកចម្រើនជាមួយគ្នាហើយជាបានជាវាកើតទៅជាការបង្កើតជាអគារការិយាល័យដូចយើងឃើញនៅស្រុកខ្មែរក៏មាននៅទូទាំងប្រទេសក៏មានដែរថា office building នេះគឺវាកើតឡើងចាប់ពីពេលនោះមកដែលធ្វើឲ្យការរីកចម្រើនខាងវិស័យស្ថាបត្យកម្មចំណងនេះគឺវាលូតរីកចម្រើនកាន់តែខ្ពស់ទៅបានន័យថាគឺការផលិតនៅខាងវិស័យវិកសម្រាប់សំណង់ទីវិស័យនេះគឺវាមានទស្សនៈរបស់វាពេលដែលយើងបង្កើតស្ថាបត្យកម្មមួយដែលមានការរីកចម្រើនគឺប្រើជាពិសេសគឺខាងទស្សនៈស្ថាបត្យកម្ម concept of architecture concept of design ហ្នឹងហើយវាខ្លាំងជាងនេះផ្សេងទាំងពីរនេះត្រូវដើរទៅជាមួយគ្នាក្នុងនេះអ្នកដែលគូប្លង់ត្រូវការកន្លែងគូប្លង់ដោយស្ថានភាពដែលមានការចងអារម្មណ៍ចងគំនិតដើម្បីបង្កើតជាប្លង់មានរចនាសម្ព័ន្ធល្អទីក្នុងអគារហើយយើងធ្វើថ្មីឲ្យមានទំនាក់ទំនងរវាងបុគ្គលិកធ្វើការជាមួយនឹងអ្នកដែលធំដែលធ្វើការនេះប្រធានធ្វើការនេះជាមួយបុគ្គលិកមកវាស៊ីច្បាប់គ្នាហើយត្រូវរៀបចំទុកនោះឲ្យមានផាសុកភាពឲ្យខ្យល់ចេញចូលឲ្យមានរបបប្រព័ន្ធគ្រប់គ្រាន់មានវិកលអីហ្នឹងវាទៅជាមួយគ្នាហ្នឹងហើយដូច្នេះវិស័យស្ថាបត្យកម្មសំណង់ដែលរីកចម្រើនបានគឺវាទៅលើ design ហ្នឹងហើយជា concept ដំបូងរបស់ស្ថាបត្យករឬគណៈរៀបចំតុបតែងហ្នឹងគឺបានល្អអានេះគឺយើងធ្វើឲ្យអ្នកធ្វើការហ្នឹងគឺផលដែលធ្វើការហ្នឹងក៏បានល្អដែរដូច្នេះគឺ design ល្អហើយត្រូវពពាក់លើគ្រឿងសង្ហារឹមត្រូវពពាក់នៅរបស់ធ្វើការទាំងវិកលទៅហ្នឹងឲ្យវាល្អជាមួយគ្នាបានធ្វើឲ្យការផលិតនេះវារីកចម្រើនขึ้นដែរដូច្នេះសំណួរសួរវិញថាតើទាំង design ឬមួយទាំងសម្រាប់ទៅទាំងពីរហ្នឹងហើយទៅជាមួយគ្នាប៉ុន្តែគេថា design គេប្រើខាងមួយគឺ concept ដូចខ្ញុំបានជម្រាបពីមុនថាការបង្កើតនូវទស្សនៈស្ថាបត្យកម្មនេះគឺវាស៊ីចង្វាក់គ្នាទៅនឹងជីវភាពរស់នៅរបស់សង្គមមនុស្សរបស់វប្បធម៌របស់មនុស្សដូចជានៅប្រជាជាតិកម្ពុជាយើងការបង្កើតទស្សនៈប្រាសាទភ្នំនេះដែលពាក់ព័ន្ធទៅនឹងការចូលគ្នាលើវប្បធម៌អរិយធម៌ទៅនឹងប្រពៃណីខ្មែរតាំងពីសាសនាតាំងពីនយោបាយចូលទៅមកបង្កើតបានជាទស្សនៈប្រាសាទភ្នំថាមកជាធំៗប្រសិទ្ធនេះដែលធ្វើឲ្យពលរដ្ឋទទួលស្គាល់នៅអ្វីទៅដែលជាស្នាដៃរបស់ពុទ្ធរបស់យើងទៅជាសម្បត្តិទីគុណគ្រប់លោកយើងនេះដូច្នេះការបង្កើត concept នេះគឺវាប្លែកអំពីការងារដែលយើងនិយាយថាវិស្វកម្មនោះគិតតែពីរឿងបញ្ហា structure គិតតែពីរឿងបញ្ហាភាពរឹងមាំរបស់អគារតែខាងផ្នែកស្ថាបត្យកម្មនេះគឺគេបង្កើតទស្សនៈប្រាសាទព្រហ្មទដើម្បីបង្កើតឲ្យទៅជា concept មួយដែលវាបូកសរុបនៅអ្វីៗដែលមនុស្សនៅក្នុងពុទ្ធសាសនាមួយនោះកើតបាននៅខាងខ្មែរគេបង្កើតទស្សនៈប្រាសាទភ្នំនៅខាងអឺរ៉ុបគេបង្កើតទស្សនៈផ្សេងទៀតនៅខាងអាហ្វ្រិកគេបង្កើតទស្សនៈផ្សេងទៀតខុសៗគ្នាដូច្នេះថានេះគឺជាការវាសំខាន់មួយផ្នែក design ហ្នឹងហើយគេត្រូវបញ្ចូលខាងផ្នែកទស្សនៈស្ថាបត្យកម្មទស្សនៈខណ្ឌវិកលឲ្យវាខ្លាំងហើយជាមួយនឹងត្រូវពពាក់នៅរចនាសម្ព័ន្ធអគារដែលមានក្នុងនោះមានគ្រឿងសង្ហារឹមមានរបស់ប្រើប្រាស់មានតុបតែងវិកលរបស់ហ្នឹងអានឹងទាំងពីរត្រូវទៅជាមួយគ្នាខ្ញុំចង់សង្ខេបមកខ្លីថាការធ្វើឲ្យមានវឌ្ឍនៈពីវិស័យស្ថាបត្យកម្មចូលទៅលើ5ចំណុចសំខាន់ទី1គឺទៅលើសមត្ថភាពរបស់ស្ថាបត្យករបញ្ញាញាណពុទ្ធិអ្នកវិកលហ្នឹងហើយឲ្យមាន concept ឲ្យមានបញ្ញាញាណពុទ្ធិរៀនបានចេះដឹងស្គាល់អំពី concept ស្គាល់អំពីការបង្កើតប្លង់ស្គាល់អំពីការរៀបចំតុបតែង space មួយៗឲ្យមានទំនាក់ទំនងល្អអានេះគឺជាសមត្ថភាពរបស់ស្ថាបត្យករហើយដែលត្រូវមាននៅក្នុងការងារធ្វើឲ្យមានសំណង់វិស័យស្ថាបត្យកម្មតុបតែងទីចម្រើននេះទី2ការងារបច្ចេកទេសចែកទៀតនេះថាយើងត្រូវប្រើបច្ចេកទេសសង្សំនោះឲ្យវារីកចម្រើនទាន់សម័យមាន technology បច្ចេកវិទ្យាវារីកចម្រើនដែរហើយទី3គឺត្រូវការជាពិសេសសម្រាប់សំណង់ហ្នឹងហើយដែលធ្វើឲ្យមានការជឿនលឿនពីសប្តាហ៍យើងប្រើប្រាស់នៅម៉ាស៊ីនត្រជាក់ពីមុនមកយើងអត់មានម៉ាស៊ីនត្រជាក់ផងហ្នឹងយើងអត់មានដង្ខៅផងហ្នឹងយើងធ្វើការតាមរបៀបបុរាណយើងធ្វើសំណង់ធ្វើពីថ្មភ្នំធ្វើពីឈើធ្វើពីអីឥឡូវធ្វើពីបេតុងអស់ហើយហ្នឹងធ្វើពីកញ្ចក់ធ្វើពីដែកអានេះសម្រាប់សំណង់ទៅជាមួយគ្នារួមទាំងសម្រាប់សង្ហារឹមដេកទៅគ្នាដែរអានេះទី3ដល់ទី4គឺត្រូវការស្អីត្រូវការលុយកញ្ចក់ថវិកាហ្នឹងបើមានលុយច្រើនអ្នកដែលធ្វើផ្ទះមានថវិកាកញ្ចក់លុយនេះបន្ទុកនេះគេមានលុយច្រើនគេធ្វើទៅទីកគេល្អប្រើប្រាស់សម្រាប់ទំនើបមានគុណភាពខ្ពស់មានតម្លៃខ្ពស់ដូចជាដែរបើយើងធ្វើតែខ្ទមទៅជាធម្មតាយើងប្រើសម្រាប់ឈើទូកៅអីឈើដូច្នេះអានោះមានវិស័យដែរព្រោះបើសិនជាអត់មានការធ្វើឲ្យថាឈើនេះមានភាពរឹងមាំបានល្អណាស់ហើយចុងក្រោយបំផុតគឺទី5គឺទស្សនៈបរិថាជាចក្ខុវិស័យរបស់អ្នកដឹកនាំជាឆន្ទៈនយោបាយបើសិនណាជានយោបាយនឹងយល់ឃើញថាវិស័យស្ថាបត្យកម្មចំណងបម្រើឲ្យផលប្រយោជន៍សង្គមផលប្រយោជន៍របស់ប្រទេសជាតិរបស់គេជំរុញដោយនៅកម្ពុជាយើងបង្កើតសមាគមបានបង្កើតគណៈស្ថាបត្យករបានដោយសារគេចង់ឲ្យ
សាបតិកនគរពនីកឬមួយទៅតៃនេះអាចចល័តធ្វើទៅក្នុងប្រទេសបោអញ្ចឹងនេះជាចន្ទៈនយោបាយរបស់រដ្ឋាភិបាលដែលសម្ដេចអគ្គមហាសេនាធិបតីចូលសាននឹងគឺខំប្រឹងដើម្បីឲ្យមានសហការគ្នាឬប្រទេសបោនៅអាស៊ាននេះនេះជាចម្លើយបន្ថែមរបស់ខ្ញុំចំពោះសំណួរទីសួរឡើងវិញគឺទៅពី both together design and eco together Thank you very much. So maybe I translate the first two parts first before you add things up. Just to overall, Mr. Sujit kind of find a little bit hard to give the direct definition. He's also asked his colleague to maybe also contribute in the concept, but he can express shortly that this is an architect's exhibition. So of course it concentrate a lot on architects and design, especially on the interior design. But I mean, the design itself is only on paper and it's a blank space. So we need a lot of material, including furnitures and other construction equipment, so that we can make the office space even comfortable with the right design. His Excellency that after World War II, the concept of office building coming up because it was quite difficult for people to work at home because, you know, when you're at home, your wife, your kids, your neighbor would like to come in, say hello or ask you for a meal. So it's quite difficult to concentrate on what you're actually doing. So they move office out of home, and that's why we have an office building. The conclusion is that the architects of the design and the construction material, the furniture and everything are both actually very important. Even the design of the design itself need to be done at a proper place as well, because usually those who sit on a paper and design anything, they also need a proper place, very comfortable, convenience with enough fresh air and atmosphere, so that they can really concentrate on the design of the design itself. But then when we have a very good design, we need material, well equipment, furniture, so that we can really go along together both on the building and what inside the building, very important. But in general, Excellency Poonsapon give 5 keys to the development of construction. First one is on the capacity and the knowledge of the architecture. Second one on the technology and technical skills. Third one on construction material, for example, air conditioning. We didn't have earlier, but when these material come, we can even comfort our place where we live and where we work even better. The fourth point is money, budgeting, because without that, we can't have it visible. And the fifth one is on political will. When a political leader is committed and acknowledge the fact that construction is a very important for that country, they will support a lot of other activity. For example, the CSA Association, the Board of Architects, and other Asian initiatives as well. Thank you. You want to add? I would like to add up an example from the international point of view. In terms of the better workplace, it can refer to mood and tone, the environment of the office, and also it depends on the industry. So for example, I come from creative business, so I need a very quiet place to work. So it can refer to the material that can protect noise and sound from outside to disturb my work during my working hours. And also some factory or production when there are a lot of machine running in the plants, and it can come out with the heat and high temperature. So if the office is located in the area, so we may need some material to protect the heat, and also can create the cooling temperatures for people who are working in the office. This can motivate people to work more and more as well. This is from the international mindset that we think. And many international companies like Google, they create the workplace with a very attractive environment. So they motivate people to work and also motivate people to come and join their company to work as a worker as well. ចាលោកបន្ថែមបន្តិចទៀតតកតងទៅនឹងបរិបត្តិខុសៗគ្នាដែលជាតម្រូវការរបស់ការិយាល័យនីមួយៗពីព្រោះថាអាស្រ័យទៅលើប្រភេទអាជីវកម្មរបស់គាត់ដែរថាតើកន្លែងធ្វើការគាត់ហ្នឹងគាត់រកស៊ីខាងអីឬគាត់ធ្វើការផ្នែកអីឧទាហរណ៍ដូចជាខ្លួនលោកផ្ទាល់ពីខាង ICVIC លោកធ្វើការច្រើនតកតងទៅនឹងគំនិតច្នៃប្រឌិតថ្មីៗដូច្នេះសម្រាប់ការិយាល័យដែលគាត់ត្រូវការជាការិយាល័យដែលស្ងប់ស្ងាត់
មានបរិយាកាសល្អព្រោះគាត់ត្រូវគិតច្រើនក៏ប៉ុន្តែទន្ទឹមនឹងគ្នាយើងក៏មើលឃើញថាការិយាល័យមួយចំនួនឧទាហរណ៍ថាគាត់នៅរោងចក្រទៅចោះគាត់ប្រើម៉ាស៊ីនច្រើនដូច្នេះសំឡេងក៏ថ្លង់ហើយកម្ដៅហ្នឹងក៏ខ្លាំងដែរដូច្នេះបើសិនជាយើងបង្កើតការិយាល័យសម្រាប់ប្រភេទនៅម្ដុំរោងចក្រជាដើមយើងប្រហែលជាត្រូវការប្រភេទការិយាល័យដែលធ្វើឲ្យមានការបាំងសំឡេងហ្នឹងឲ្យបានច្រើននិងប្រើឧបករណ៍ដែលធ្វើឲ្យបន្ទប់នឹងត្រជាក់ដូចជា Google ជាដើមជាក្រុមហ៊ុនសកលធំមួយគេគិតខ្លាំងណាស់អំពីកន្លែងធ្វើការព្រោះគេចង់ឲ្យបុគ្គលិករបស់គេហ្នឹងមកធ្វើការទាំងរីករាយចាអរគុណលោកសុជាតិមានអីបន្ថែមបាទខ្ញុំសូមបន្ថែមតិចដោយសារតែវាជាទីមួយជា topic មួយនៃ exhibition របស់យើងឥឡូវនេះដោយសារតែទំនោរនៃការរស់នៅក្នុងពិភពលោកមានការប្រែប្រួលច្រើនយើងអាចឃើញការរបៀបរបបនៃការរស់នៅប្រចាំថ្ងៃរបៀបនៃការធ្វើការបានផ្លាស់ប្ដូររហូតដល់ឥឡូវយើងមានអ្វីផ្សេងខុសពីមុនច្រើនណាស់តាំងតែពីដែល smart technology ជួយ support អីច្រើនដែលទាមទារឲ្យយើងត្រូវគិតគូរឡើងវិញអំពីរឿងទាំងការរស់នៅទាំងការធ្វើការខ្ញុំជួបឧទាហរណ៍មួយខ្ញុំទៅសាកលវិទ្យាល័យឈៀងម៉ៃ3-4ថ្ងៃមុនសប្តាហ៍មុនខ្ញុំទៅនៅក្នុងសាកលវិទ្យាល័យឈៀងម៉ៃគេផ្នែកខាងស្ថាបត្យកម្មគេ design គេមាន space គេហៅ studio workplace របស់ student ក៏ប៉ុន្តែនៅពេលដែលចូលទៅដល់ studio នឹងឃើញកូនសិស្សពី2-3នាក់ហើយគេនាំខាងពួកខ្ញុំចុះទៅមើលនៅកន្លែង common hall មួយដែល common hall ហ្នឹងដូច coffee shop ហ្នឹង full of student there they work there ដូចគ្នា condition ហ្នឹងនៅក្នុងប្រទេសកម្ពុជាយើងគឺយើងអាចទៅតាមហាងកាហ្វេឃើញកូនសិស្សច្រើនអង្គុយរៀនតាមហាងកាហ្វេដូច្នេះបញ្ជាក់ថាទំនោរហ្នឹងវាមានការផ្លាស់ប្ដូរមានការប្រែប្រួលវាអាចថាសម្រាប់ក្នុងកលៈទេសៈហ្នឹងក្នុងពេលដែលតម្រូវការរបស់មនុស្សអញ្ចឹងការរស់នៅអញ្ចឹងតើ demand នឹងការរៀបចំ a better place ទៅរបៀបម៉េចហើយនេះគឺជាគោលដៅមួយនៅក្នុងចំណោមគោលដៅផ្សេងទៀតនៃការរៀបចំពិព័រណ៍របស់យើងដែលយើងគិតយើងជឿជាក់ថាអ្នកដែលគាត់ចូលរួមតាមពិព័រណ៍ទាំងអស់គាត់អាចនាំយកនៅបច្ចេកវិទ្យានិងគេហៅថា concept ថ្មីយកមកដាក់ជូននៅក្នុងប្រទេសកម្ពុជាយើងបាទសូមអរគុណ Also to add on the trends of how people live and work has changed rapidly, especially in the last several years, which technology has advanced a lot. So we as an architect or as a design company or personnel will have to reflect and be flexible on the changes of how people live and work. Say for example, in Chiang Mai University, where Mr. Sujit visited a few weeks ago, they have a workplace for students. It's like a studio where students can go there and read their books and everything. But there's only a few students who are actually in the workplace for students. But then he went to a place where they call within their school a common hall. It's like a coffee shop. It was full of students. So students actually enjoyed that type of coffee shop learning even more than where they put their sign. This is the place where you can study. Same thing happening in Cambodia. If you go to schools or library, there might be less students, while there's a lot more students in a coffee shop because that's how young people live now. So I think that's why the exhibition is important because all the exhibitor will be coming with new technology, new concept to introduce to better needs of our customer. Thank you. Jan. ថាសំណួរនេះល្អព្រោះទៅចង់សួរថាតើយើងត្រូវប្រើ design ផងប្រើសម្ភារៈផងមួយយ៉ាងម៉េចចឹងថាខ្ញុំសូមបន្ថែមទីថាជាគោលនយោបាយនៅឆ្នាំទី5ខ្ញុំនិយាយវិញ5ចំណុចហ្នឹងណាទីថាវិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីជួនសែនលោកជាប្រមុខដល់នោះលោកបានជួបជុំជ្រោយណាបានជាបង្កើតឲ្យមានគណៈស្ថាបនិកកម្ពុជាឡើងដើម្បីចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសទាំង10ដែលមាននៅក្នុងសហគមន៍អាស៊ីជានេះហើយឆ្នេះលោកបានឲ្យបង្កើតនេះមកហើយបើកទលាយឲ្យបង្កើតមានសមាគមបង្កើតជាវិស័យទីនេះចង់និយាយថាលោកសប្តាហ៍នេះក្រោយពីប្រជុំនៅ GMS នៅប្រទេសដែលជាគណៈកម្មការពាណិជ្ជកម្មយូនីតលោកបានបង្កើតគំនិតមួយថាសូមឲ្យប្រទេសទាំងអស់ហ្នឹងជួយជំរុញដើម្បីឲ្យមាន smart city ហ្នឹងធ្វើម៉េចឲ្យ say what it means smart city នោះតើ smart city នោះធ្វើម៉េចដើម្បីឲ្យការរីកចម្រើននៅក្នុងប្រទេសដែលទៅជួយទៅទីកងនោះប្រើប្រាស់គំនិតនឹងហើយឆ្នេះខ្ញុំគិតថាការបង្កើតឲ្យមានការតាំងពិព័រណ៍ខាងវិស័យតបតែងកន្លែងធ្វើការនេះក៏វាអាចបង្កើតជា smart city smart office ដែរបើថាយើងចូលវិញជាធ្លាក់ពីដៃមួយពីផ្ទះដៃមួយទៅភ្លើងបិទផ្ទះដៃមួយភ្លើងបើកហើយចូលដល់កន្លែងធ្វើការមានម៉ាស៊ីនត្រជាក់មានអីស្រួលអានោះក៏វាជា smart city មួយដែរ smart office មួយដែរចង់យល់ថាការតាំងពិព័រណ៍នេះក៏សូមជំរុញឲ្យមានការធ្វើវិវត្តទៅលើវិស័យចែកតិចនេះបានចម្រើនហើយបានច្រើនព្រោះយុវជនសប្តាហ៍គឺត្រូវការហ្នឹងណាក្មេងៗដែលគេខំប្រឹងធ្វើការដើម្បីជាផលិតផលរបស់
ការងាររបស់គេហ្នឹងគឺថាគេខំប្រកបឲ្យវាស្រួលឲ្យវាធ្វើការទៅវាល្អហើយមានផាសុកភាពមានការដកដង្ហើមស្រួលមានសុខភាពល្អអានេះគឺជាការចាំបាច់ដែរដូច្នេះការបង្កើត Smart Office ក៏ជាការងារមួយដែលយើងទាំងអស់គ្នាជាពិសេសការតាំងពីពលនោះគួរជំរុញឲ្យទៅមុខដែរនឹងសូមថែមនឹងសម្រួលល្អមែនទេព្រោះយើងត្រូវតែបំពេញបំភ្លឺវាឲ្យបានទ្រុងជ្រាយតិចដើម្បីឲ្យអ្នកដែលចូលរួមយល់អំពីគោលគំនិតនៃការបង្កើត Smart City ក៏ដូចជាការបង្កើតនៅ Smart Architecture ហើយក៏បង្កើត Smart Building ឬក៏ Smart Office នេះដើម្បីឲ្យវាមានការតុបតែងលម្អប្រើប្រាស់ទៅវាទាន់សម័យទាន់បច្ចេកវិទ្យាទំនើបនេះសូមអរគុណ To add on your point as well, because this is a very good question, because we need to give a good definition of what is a better workplace. The Cambodian Prime Minister Hun Sen, he said in a GMS meeting that he strongly motivate all the country around the Mekong region to concentrate on where we can work together or in each country towards smart city or smart office or smart place, because this is what younger generation enjoy, where they can walk into their office and everything can be generated automatically. So maybe one of the concepts we should be discussing in our exhibition soon is on where we can work together in order to go for smart office or smart city. Thank you. ចាំមិញក្រុមការងារមកខ្សឹបប្រាប់បន្តិចថាចង់បានលោកពីទូជួយបន្ថែមដែរចា៎ចា៎បងពីទូមានអីចង់បន្ថែមទេសុំមីក្រូមួយមកអរគុណបាទដល់ឱកាសនេះខ្ញុំតាមសន្ទុះវិទូជាសមាជិកនៅក្នុងសមាគមសិស្សករកម្ពុជាតើតើសំណួរនេះដោយអាដាមនិងវាគ្មិន honorary វាគ្មិននៅ state នឹងលោកបានឆ្លើយមកហ្នឹងគឺឆ្លើយទៅនឹងសម្ដេចសំខាន់ហើយអស់ហើយខ្ញុំមិនចង់និយាយច្រើនទៀតខ្ញុំគ្រាន់តែចង់និយាយថាបើយើងមើលបរិបទនៃសង្គមមនុស្សរស់នៅពិសេសសង្គមខ្មែរយើងហ្នឹងយើងកំពុងតែឈានជើងចូលទៅក្នុងរបបនៃការប្រកួតប្រជែងទាំងការងារទាំងសេដ្ឋកិច្ចទាំងបរិបទនៃសង្គមរស់នៅជាមួយប្រទេសទាំងអស់នៅលើតំបន់នៅក្នុងតំបន់នៅលើពិភពលោកអញ្ចឹងការងារវិជីវិតយើងរាល់ថ្ងៃបើយើងមើលថា24ម៉ោងយើងចំណាយពេល8ម៉ោងថាសម្រាប់ឬ6 8ម៉ោងសម្រាប់8ម៉ោងទៅធ្វើការអញ្ចឹង8ម៉ោងនៅផ្ទះ8ម៉ោងនៅកន្លែងធ្វើការចឹងពេលវេលានោះនៅកន្លែងធ្វើការនោះវាមានសារៈសំខាន់ដូចគ្នានៅការដែលយើងនៅផ្ទះហើយការដែលកន្លងមក2ឆ្នាំកន្លងមកការដែលតាមពិព័រណ៍របស់យើងនោះយើង focus ទៅលើពិព័រណ៍សម្រាប់design ការច្នៃហ្នឹងតើតើលំនៅឋានតែនៅផ្ទះលំនៅឋានចឹងឆ្នាំនេះយើងគិតថាជីវិតយើងកន្លែងធ្វើការគឺជាផ្នែកមួយជា 50% នៃពេលវេលាដែលយើងចំណាយអញ្ចឹងវាជាពេលវេលាដែលយើងគួរចំណាយពិចារណាថាតើយើង create ច្នៃប្រឌិតបរិយាកាសរស់នៅកន្លែងធ្វើការហ្នឹងឲ្យបានឲ្យវាល្អយ៉ាងម៉េចដើម្បី support ជីវិតយើងរស់ថ្ងៃនេះធ្វើការងារមិនមែនគ្រាន់តែទៅធ្វើការដើម្បីតែយកលុយប្រាក់ខែរកចំណេញជាថវិកាលុយទេប៉ុន្តែវាចង់ថាគិតយ៉ាងម៉េចឲ្យវាជាផ្នែកនៃ creative creating better living better life នៅក្នុងជីវិតយើងប្រចាំថ្ងៃនេះអញ្ចឹងយើងថាតើជំនួសគឺចង់និយាយថាអ្វីដែលយើងចង់ធ្វើគឺចង់និយាយថារកដំណោះស្រាយទៅនឹងបរិយាកាសធ្វើការទាំង technology ទាំង design creativity ទាំង environment នៅក្នុងកន្លែងធ្វើការដែលលោកគ្មិនលើកឡើងមកហ្នឹងគឺសិតជាសារៈសំខាន់ទាំងអស់ហើយយើងចង់ explore ថាតើក្នុងនាមខ្ញុំអាចជាសិប្បកម្មករនៅក្នុងស្រុកខ្មែរអញ្ចឹងថាតើខាង supplier material ទៅដោយ creativity នៅលើពិភពលោកហ្នឹងតើគេបានគិតនៅក្នុងអបរិវត្តនៃកន្លែងធ្វើការហ្នឹងបានកម្រិតណាដោយសារយើងនៅក្នុងស្រុកខ្មែរយើងមានឱកាសតិចណាស់ដែលដើរទៅមើលពេញពិភពលោកចឹងបរិយាកាសនៃការតាំងពិព័រណ៍នេះគឺផ្ដល់ឱកាសឲ្យ creative អ្វីដែលមាន industry ទាំងអស់នៅលើពិភពលោកគេមានឱកាសនាំមកដល់ស្រុកខ្មែរយើងហ្នឹងឲ្យនិស្សិតយើងឲ្យប្រជាជនយើងឲ្យសិស្សករខ្មែរយើងបានឱកាសឃើញហើយនឹងយើងនឹងយកអាគំនិតទាំងអស់នោះមក integrate នៅក្នុងការច្នៃប្រឌិតនៅក្នុងបរិបទវប្បធម៌អរិយធម៌នៃការរស់នៅរបស់ខ្មែរយើងនេះជាគំនិតរបស់ខ្ញុំគិតថាវាឆ្លើយទៅចំនួនអរគុណចាអរគុណចាលោកវិទូចាMr. Bitu is a member of CSA. He would like to add that in the last two exhibitions, which was happening 2 years ago, we focus a lot on resident because we think that life is very important at home. But then this year we realized that time that we spend at office is actually almost equal to time that we spend at home. We sleep at home for 8 hours. We go to our office for 8 hours.
And just to add up on my own opinion, some people stay office even more than their home. That's why time at the office is very important. We are not just going to office because we get a salary at the end of the day, but to be efficient, to be effective, to be more creative, we also need to enjoy our life at the office. And that's why the theme this year is bringing that discussion on board so that we can discuss on how we can better our life, our time at office. The important thing is that it's also a place where we exchange idea and knowledge of experience from our international speaker, from our international company. But of course, we have to integrate it when we bring all those international technology of how it can be fixed, it can be changed, it can be edited, so that we also keep in mind the cultural sensitivity and how Cambodian people live. Thank you. ចាអរគុណឃើញថាសំណួរមួយមិញឆ្លើយអស់កន្លះម៉ោងហើយដោយសារចំសំណួរខ្លឹមតែម្ដងតែខាងអ្នកសារព័ត៌មានយើងដូចមិនទាន់បានសួរសំណួរទេដូច្នេះអាចសូមផ្ដល់ឱកាសជូនទៅដល់អ្នកសារព័ត៌មានយើងដើម្បីសួរសំណួរចាអញ្ជើញបងជាបឋមខ្ញុំសូមជម្រាបសួរគណៈអធិបតីហើយខ្ញុំបានឈ្មោះយើងជំនាញមកពីស្ថានីយទូរទស្សន៍ CNC ខ្ញុំបានស្ដាប់ច្រើនទាក់ទងនឹងអត្ថប្រយោជន៍នៃការតាំងពិព័រណ៍ស្ថាបត្យកម្មក៏ដូចជាការលើកឡើងនៅចំណុចល្អៗតែអ្វីដែលសំខាន់ខ្ញុំចង់ដឹងថាអ្វីដែលជាភាពជោគជ័យបាទរយៈពេល3ឆ្នាំកន្លងមកហើយរបស់ស្ថាបត្យកម្មដែលបានតាំងពិព័រណ៍នៅកោះពេញអ្វីដែលជាចំណុចជោគជ័យសំខាន់ចាអរគុណ Thank you very much. He's Chani from CNC TV. He would like to ask from your past experience, maybe our friend from ICB can answer that. Of what have you seen as a success story of the last two exhibitions? Because we are now organizing it for the third time. That would mean that there are some good lessons learned from the past 2 years as well. So, from what can see the success of the exhibition, normally when as the organizers we would like to see the result or the outcome after organizing the shows. Actually, if we look back into the concept and objective, we would like to be the bridge and linkers between people within the industry to network together, to get together, and also bringing international industry to join hand with the local people here. From what we can see from the first year and the second year, we have received the feedback from exhibitors who join us that at first they quite difficult to enter into the market, the local market in Cambodia. It can be some language barriers, some laws and regulations, and also as the overseas people, they don't understand the industry well. So our exhibition can serve their purpose by finding the local partners. It can be local distributors. Also, it can be the suppliers that can help them to set up the companies or representative their product in Cambodia. It is one of the successful things that the exhibition can provide or offer to the industry, and also more that we also provide the knowledge or technology transfer. So you can see that after the exhibition, there are the new opportunities for the new variety products that come into the market, and it can be benefit to the people, not only in construction industry, but most of the people who would like to create a house, workplace in Cambodia, that they get the better materials to save the energy, to be environmental friendly. So this is one of the objectives of the exhibition as well. Another key success is the number of visitors that come to the shows. We have a growth of the visitors that come to the shows from the first year and the second year, as shown in my presentation. This can be a proof that our show can serve the industry and can be interested to the target group. So that's why they would like to come and visit our shows. Thank you.
ចម្លើយរបស់គាត់មាន3ចំណុចសំខាន់ដែលយើងរាប់ចាត់ទុកថាជាភាពជោគជ័យដែលយើងទទួលបាននៅក្នុងការតាំងពិព័រណ៍តាំងពី2លើកមុនទី1ហ្នឹងគឺថាបើយើងមើលពីវត្ថុបំណងរបស់ខាង iCivic ដែលរៀបចំកម្មវិធីនេះគឺយើងចង់ធ្វើជាស្ពានមួយដើម្បីផ្សារភ្ជាប់អ្នកដែលគាត់ទទួលមុខរបរនៅក្នុងវិស័យហ្នឹងឲ្យគាត់បានមកជួបគ្នាអញ្ចឹងសម្រាប់គោលបំណងយើងបានទទួលបានជោគជ័យព្រោះយើងបាននាំទាំងខាងអន្តរជាតិទាំងខាងជាតិទាំងនៅក្នុងប្រទេសយើងខ្លួនឯងនាំនៅស្ថាបត្យករនាំនៅក្រុមហ៊ុនដែលរកស៊ីនៅក្នុងវិស័យហ្នឹងមកជួបគ្នាអានឹងជារឿងសំខាន់ហើយយើងបានទទួលព័ត៌មានត្រឡប់មកវិញចំពោះក្រុមហ៊ុនដែលបានដាក់តាំងពិព័រណ៍នៅក្នុងការតាំងពិព័រណ៍របស់យើងហ្នឹងថាពួកគាត់ទទួលបានឱកាសច្រើនជាងមុនព្រោះពួកគាត់ដែលជាក្រុមហ៊ុនអន្តរជាតិពេលខ្លះគាត់មានរបស់ល្អគាត់មានថវិកានៅក្នុងការវិនិយោគក៏ប៉ុន្តែគាត់អត់ដឹងថាចូលមកទីផ្សារហ្នឹងយ៉ាងម៉េចទេព្រោះគាត់អត់ដឹងច្បាប់ទម្លាប់គាត់អត់ដឹងថាអ្វីខ្លះដែលគាត់ត្រូវបំពេញឬក៏ព័ត៌មានចាំបាច់ផ្សេងទៀតអញ្ចឹងនៅក្នុងការតាំងពិព័រណ៍ហ្នឹងគាត់មានឱកាសនៅក្នុងការជួបអ្នកដែលជាក្រុមហ៊ុនឬក៏ជាឯកជនដែលគាត់ជាអ្នកដែលមានសក្តានុពលមួយនៅក្នុងការក្លាយទៅជាដៃគូនៅខាងក្នុងស្រុកឬក៏ជាអ្នកតំណាងផលិតផលឬសេវាកម្មពីអន្តរជាតិរបស់គាត់ចំណុចទី1គឺគាត់បានជួបគ្នាបានទទួលឱកាសនិងទទួលចំណេះដឹងតាក់ទងនឹងទីផ្សារនៅក្នុងកម្ពុជាបន្តមកទៀតដោយសារតែការតាំងពិព័រណ៍នោះមិនមែនគ្រាន់តែដាក់តាំងពិព័រណ៍យើងមានសិក្ខាសាលាយើងមានការជជែកគ្នាយើងមានបទបង្ហាញដូច្នេះយើងបានផ្ទេរឲ្យគ្នាទៅវិញទៅមកនៅចំណេះដឹងនិងបច្ចេកវិទ្យាថ្មីដែលមិនមែនមានប្រយោជន៍សម្រាប់អ្នកដែលរកស៊ីទទួលទាននៅក្នុងវិស័យហ្នឹងតែមួយមុខទេប៉ុន្តែសម្រាប់បងប្អូនដែលគាត់មានគេហដ្ឋានឬមានការិយាល័យគាត់ទទួលបាននៅសម្ភារៈដែលល្អជាងមុនទទួលបាននៅបច្ចេកវិទ្យាល្អជាងមុនដែលអាចឲ្យគាត់បន្សំចៃធម៌ពលឬក៏ឲ្យគាត់បានរស់នៅកាន់តែប្រសើរឡើងចំណុចទី3គឺយើងមើលវាស់វែងទៅលើចំនួនអ្នកដែលបានមកទស្សនានៅក្នុងការតាំងពិព័រណ៍រយៈពេល3ថ្ងៃជារៀងរាល់ឆ្នាំដោយមាននៅក្នុងបទបង្ហាញមុននេះគឺថាចំនួនតួលេខនៃអ្នកដែលចូលរួមទស្សនាមានការកើនឡើងជានិច្ចដូច្នេះយើងអាចនិយាយបានថាកម្មវិធីយើងទទួលបានជោគជ័យអរគុណ Thank you មកសុជាតិមានអីបន្ថែមចា៎បាទសូមអរគុណនេះបាញ់មិញគាត់លើកពីនោះបុគ្គលដែលយើងនិយាយថាពាក់ព័ន្ធនឹងផ្នែកខាងក្រៅដែលឡែកនៅក្នុងផ្នែកខាងក្នុងរបស់យើងខ្ញុំអាចនិយាយថាវាបានផ្ដល់ផលប្រយោជន៍ច្រើនទី1ប្រសិនបើយើងនិយាយដោយសាមញ្ញនោះគឺស្ថាបត្យកម្មជាធម្មតាវាមានសារៈសំខាន់ណាស់វាប្រាប់ពីអ្វីទាំងអស់ពីភាពប៉ិនប្រសប់ពីភាពរីកចម្រើននៃប្រទេសជាតិមួយបើសិនបើយើងកលេចមើលវិស័យស្ថាបត្យកម្មយើងតាំងពីក្រោយឆ្នាំ1979មកបន្តមកដល់ក្នុងកលៈទេសៈមុននេះបន្តិចផ្ទះរបស់យើងមានតែរបៀបផ្ទះបេតុងរៀបឥដ្ឋលាបផាត់លាបឆ្នាំលាបទៅហើយចោលវាយើងសាមញ្ញយើងប៉ុន្តែមករយៈពេលចុងក្រោយនេះស្ថាបត្យកម្មរបស់យើងដូរច្រើនអ្នកចំនួនក្រោយរបស់យើងបាននាំយកមកនៅអ្វីថ្មីការគូប្លង់ការអីថ្មីទាំងអស់យើងអាចឃើញហាងឬមួយក៏អាគារមួយចំនួនដែលនិយាយមែនទែនទៅគឺស្ថាបត្យករខ្លួនយើងនៅក្នុងស្រុកគាត់អ្នកធ្វើមួយចំនួនធំមិនមែនអ្នកនៅខាងក្រៅទេហើយអ្វីដែលគាត់ធ្វើបានហ្នឹងគឺដោយសារតែលទ្ធផលនៃពិព័រណ៍នឹងឯងមួយចំនួនដែលបានជួយដោយសារមូលហេតុអីឧទាហរណ៍ថាក្នុងបន្ទប់នេះទាំងមូលដែលគាត់ធ្លាប់តែគ្រាន់តែចាក់បេតុងទៅគាត់រៀបជាងឥដ្ឋឲ្យលាបទៅចប់ប៉ុន្តែដល់ពេលដែលគាត់យល់ថាវាមានសម្ភារៈមានបច្ចេកវិទ្យាថ្មីដែលដាក់បន្ថែមទៀតគាត់អាចធ្វើបានជាបន្ទប់របៀបនេះអញ្ចឹងនេះជាផ្នែកមួយដែលមានសារៈសំខាន់ដែលអាចឲ្យស្ថាបត្យករទូទាំងប្រទេសយើងយល់អំពីលទ្ធភាពឧទាហរណ៍ថាគាត់រស់នៅផ្ទះប្រចាំថ្ងៃគាត់ថាក្តៅណាស់បើជំនាញនឹងផ្ទះគាត់កញ្ចក់ហើយប៉ុន្តែនៅពេលដែលគាត់ទៅមើលពិព័រណ៍ស្រាប់តែគេប្រាប់ថាគេមានឧបករណ៍គេបាំងថ្ងៃរបៀបមិនគាត់ចាប់ដើមដឹងទាំងអស់ហើយគាត់យកអានោះមកបញ្ចូលនៅក្នុងការរស់នៅក្នុងការធ្វើ design របស់គាត់ដែលជាផ្នែកនៅក្នុងការជួយដល់ជីវិតរស់នៅរបស់គាត់ដោយឡែកបើសិនបើលោកគាត់បានមានប្រសាសន៍ដែរបាញ់មិញហ្នឹងគឺនៅក្រៅពីការតាំងពិព័រណ៍ទូទៅហ្នឹងយើងមានដែល Gala Dinner ស្អីដែលយើងទទួលឲ្យមានបង្កើតបណ្ដាញទំនាក់ទំនងហើយយើងមានការធ្វើបទបង្ហាញនេះសំខាន់ណាស់3ថ្ងៃយើងមានជាប់គ្នាពីព្រឹកដល់ល្ងាចដែលអ្នកបច្ចេកវិទ្យាអ្នកបច្ចេកទេសអ្នកដែលមានគាត់បទពិសោធន៍គាត់នាំយកមកចែករំលែកគ្នាហើយយើងមិនមែនត្រឹមតែជាអ្នកធម្មតាឯងស្ថាបត្យករយើងមួយចំនួននៅពេលដែលធ្វើបទពិសោធន៍បទបង្ហាញនេះពួកយើងទៅអង្គុយស្ដាប់ហើយយើងlearnបានច្រើនមែនទែនអំពីទំនោរថ្មីដែលនឹងកើតមាននៅក្នុងពិភពលោកហើយពួកយើងជាច្រើនបាន turn ពីអ្វីដែលយើង learn ពីហ្នឹងទៅរៀបចំនៅក្នុងការធ្វើបង្កើតជាគម្រោងរបស់យើងក្នុងទូទាំងប្រទេសយើងហ្នឹងជាផ្នែកមួយទៀតហើយដល់ឡែកបើសិនបើយើងទៅលេចមើលទៅលើសិស្សនិស្សិតនៅក្នុងវិស័យស្ថាបត្យកម្មវិញដោយសារតែគាត់នឹងខ្លាយទៅជាស្ថាបត្យករនៅក្នុងថ្ងៃអនាគតអ្វីដែលគាត់ធ្វើក្នុងពេលបច្ចុប្បន្នគឺខុសពីឆ្ងាយណាស់ពីអ្វីដែលគាត់បានដែលឧទាហរណ៍ចំនួនខាងខ្ញុំមិនធ្វើពីមុន ខ្ញុំ
ខ្ញុំអាចមើលឃើញថាគាត់ឥឡូវនេះគាត់មានទំនោរការបង្កើតការច្នៃប្រឌិតរបស់គាត់បានល្អណាស់ដោយសារគាត់ដឹងពី material ដឹងអំពីស្អីសពបែបយ៉ាងដែលគាត់យកមកដាក់បញ្ចូលនៅក្នុងការធ្វើប្លង់របស់គាត់ហើយយើងមានរៀបចំពីការប្រកួតប្រជែងឥឡូវនេះសិស្សរបស់យើងគាត់មានឆន្ទៈគាត់ខ្លាហាននឹងចូលរួមនៅក្នុងការប្រកួតប្រជែងស្នាដៃស្ថាបត្យកម្មដែលខ្ញុំគិតថាគឺជាផ្នែកដែលសរុបចូលគ្នាទាំងអស់គឺលើកកម្ពស់វិស័យស្ថាបត្យកម្មនៅក្នុងប្រទេសយើងទោះបីមិនបានច្រើនក៏ប៉ុន្តែគឺបានចូលរួមនៅក្នុងការលើកកម្ពស់វិស័យស្ថាបត្យកម្មនឹងពីមួយកម្រិតទៅមួយកម្រិតទៀតបាទសូមអរគុណនេះជា view សម្រាប់នៅក្នុងស្រុកយើងអ្នកនៅក្នុងប្រទេសយើងបាទអរគុណ Thank you very much, Mr. Sujit. He wanted to add on the maybe an external effect of what he have seen from the exhibition of the last 2 times, and this is the 3rd time already. On top of what you mentioned of what's actually successfully happening inside the exhibition, he said that it's also one of the showcase of the development of the sector in general, as we can showcase how much development we have achieved in the sector because. From the exhibition, we surprise ourselves with new technology, with new design, and we realize how the traditional home type of design have changed to a modern design of residence and everything else. It's also for our people who are a resource person or resource people in the industry, but when they join this event or this exhibition, they have more creativity, more innovation, because we have a lot of good human resources who are very capable and have a lot of knowledge in the sector, but they didn't have possibility of putting their concept into reality because they didn't have that this technology exists, this material exists. So by seeing those possibility, when they explore all those possibility, they can now put their imagination or their design when they only have on the paper into reality. A lot of new projects have actually created after the exhibition. We're also having a parallel event, which is the gala dinner for networking, for appreciating people in the industry. We have a lot of presentation within the 3 days. Each and every day have a lot of presentation. It for us, even Mr. Sujit himself is an expert of this industry. When he sit there and listen to the presentation, he keep having new ideas all the time, and we can really learn a lot from those presentation. It's also a platform where we inspire younger generation toward more innovation of their project. We're also having a vote for a student competition so that we can inspire them and say that we truly support. And we are hoping that with all these combined together, we are actually working for an even better environment for this industry. Thank you. សូមបន្ថែមទីដែរសំណួរទី2ក៏ល្អដែរពីខាង CNC ហ្នឹងយើងធ្វើស្អីមួយយើងថាតើយើងមានភាពជោគជ័យក៏អត់ជ័យវាគ្មានទាំងពីរបានឆ្លុះបញ្ចាំងអំពីការអនុវត្តជាក់ស្ដែងភាពជោគជ័យទៅលើការតាមពីពលកន្លងមកពីដងនេះឥឡូវយើងសិក្សាខាងផ្នែកនយោបាយខាងខ្ញុំវិញភាពជោគជ័យមានច្រើនណាស់ដោយសារជាគោលនយោបាយរបស់រដ្ឋាភិបាលចង់ធ្វើមិនដឹងឲ្យសហគមន៍អាស៊ានជានេះទទួលបានលើផលប្រយោជន៍អំពីប្រទេសយើងដែរព្រោះប្រទេសយើងជាប្រទេសមួយដែលទើបតែចូលជាសមាជិកអាស៊ានក្រោយគេដែរហើយយើងចង់បានផលចំណេញពីនឹងដូច្នេះសកម្មភាពនៃការតាមពីព្រោះសហការគ្នាជាមួយ ICV ដែលមកពីទីហើយដែលគេមានបទពិសោធន៍ច្រើនហ្នឹងហើយអាចបង្ហាញពីការរីកចម្រើនប្រសិទ្ធភាពថាការកើនឡើងនៃតាមពីព្រោះការកើនឡើងដល់សហគមន៍អឺរ៉ុបគេចូលរួមដែរហ្នឹងដូច្នេះភាពជោគជ័យនេះវាធ្វើឲ្យនយោបាយរបស់រដ្ឋាភិបាលរបស់យើងហ្នឹងដែលដំណើរដោយសម្ដេចអគ្គមហាសេនាធិបតីហ្នឹងបើកចំហឲ្យយុវជនយើងនេះមានការរសូតពីលោកជាតិនិយាយមិញថាមានការធ្វើបទបង្ហាញអំពីស្ថាបត្យករជំនាញមកពីជប៉ុនមកពីសហបរិយមកពីថៃហ្នឹងដើម្បីប្រតិបត្តិហើយយើងឃើញថាមាននិស្សិតយើងចូលរួមច្រើនណាស់យុវជនយុវជនយើងនឹងជាគោលនយោបាយរបស់សម្ដេចចង់ធ្វើម៉េចដើម្បីឲ្យយុវជននឹងមានចំណេះដឹងចំណេះធ្វើបទពិសោធន៍បញ្ញាញាណរបស់យើងនឹងកាន់តែច្រើនដូច្នេះអាការតាមវិពន្ធនេះគឺជាឱកាសមួយដែលយើងបើកទ្វារចំហចូលរួមវិញយើងមានការយល់ដឹងដែលកន្លងមកនេះយើងអត់មានទេពីសម័យមុនដោយសម័យសុជាតិអីដែលរៀនในសម័យលោកទូសម័យលោកផ្សេងៗទៀតដែលរៀនដូចខ្ញុំហ្នឹងថាអត់ដែលមានតាមវិពន្ធចឹងទេដូច្នេះគឺយើងលើកទឿច្រើនណាស់ឥឡូវយើងបើកទូលាយឲ្យមានការតាមវិពន្ធចឹងធ្វើឲ្យយុវជនខ្មែរស្កលក្រោយហ្នឹងជាគោលនយោបាយរបស់សម្ដេចមានការជំរុញច្រើនយើងអាប់ដេតជាមួយនឹងស្ថានភាពទូទៅនៅទីអាស៊ានយ៉ាងនេះនឹងជាគោលនយោបាយយើងធ្វើម៉េចដើម្បីឲ្យប្រជាជនយើងឯងមាន knowledge មានចំណេះដឹងកាន់តែរីកចម្រើនទៅដូច្នេះជាទូទៅថារីកចម្រើនភាពជោគជ័យរបស់យើងគឺអារឿងមួយធំណាស់ហើយមួយទៀតខ្ញុំចង់ជម្រាបថាជាគោលនយោបាយរបស់រដ្ឋាភិបាលចង់ឲ្យមានការសហការគ្នារវាងរដ្ឋាភិបាលជាមួយនឹងស្ថាប័នឯកជនខាង ICV ដែលជាឯកជនហើយខាងផ្នែកស្ថាប័នក្រៅរដ្ឋាភិបាលជាសមាគមយ៉ាងនេះដូ
ចេះទាំងអស់នេះសូមបញ្ជាក់គឺថាគោលនយោបាយរបស់សម្ដេច partnership នេះភាពចដៃគូនឹងគឺបានផលច្រើនណាស់ហើយឆ្លងយើងត្រូវតែគ្រប់គ្រងតទៀតដើម្បីធ្វើម៉េចឲ្យវាមានការតាំងពិព័រណ៍នេះដែលខ្ញុំខំមកទាំងឈឺនេះខ្ញុំមកដល់ពីលុយយូរមិញឥឡូវត្រូវវិញទៀតហ่ะត្រូវទៅធ្វើកាកបាទក្រហមដល់ខ្លួនទាំងនេះចប់វាព្រាមយើងត្រូវទៅព្រាមខ្ញុំខំមកដោយសារស្អីដើម្បីជួយពង្រឹងធ្វើម៉េចឲ្យការតាំងពិព័រណ៍នេះមានការរីកចម្រើនភាពជោគជ័យដែលលោកសួរនឹងខ្ញុំចង់ជម្រាបថាការងារទាំងអស់នេះជាគោលនយោបាយយើងចង់ជំរុញឲ្យមានការសហការគ្នារវាងឯកជនសមាគមជាមួយរដ្ឋាភិបាលធ្វើជាមួយគ្នាទាំងអស់គ្នាហើយយើងឃើញថាបានផលចំណេញចឹងដែរការតាំងពិព័រណ៍និស្សិតចូលរួមសូមប្រកាសថាក្នុងឱកាសនេះសូមខាងសហព័ន្ធមានជួយផ្សព្វផ្សាយឲ្យសាលាទាំង10ដែលមានអក្សរខ្មែរហ្នឹងជួយនិស្សិតមករៀនមកស្ដាប់មកពេលដែលគេធ្វើបទបន្តរាគមបទបង្ហាញនោះយើងមិនដែលមានឱកាសជួបពលអ្នកប្រាជ្ញចឹងទេមកពីជប៉ុនក៏មានមកពីសហបរិយក៏មានមកពីថៃក៏មានមកពីប្រទេសផ្សេងៗនៅសហគមន៍រដ្ឋនេះគេមកសហគមន៍អាស៊ាននេះគេមកបញ្ចូលយើងដូច្នេះយើងអត់មានឱកាសទេដូច្នេះសូមឲ្យសាលាទាំង10ដែលខ្ញុំជាអគ្គលេខាធិការគណៈសិល្បករនេះសូមផ្សព្វផ្សាយឲ្យគិតបញ្ជូនសិល្បករមករៀនមកស្ដាប់ព្រោះយើងទុកអាការរៀននៅសាលាហ្នឹងមករយៈចឹងចុះតែមិនដែលមានអ្នកជំនាញគេមកបញ្យល់អញ្ចឹងគួរតែមកស្ដាប់គេក្រេតបញ្ជក់ចូលជំនាញវិជ្ជាគេបត់ផ្សត់គេឲ្យបានច្រើនហើយគេសូមប្រកាសជារឹកសូមឲ្យខាងផ្នែកសហព័ន្ធមិត្តជួយផ្សព្វផ្សាយសូមឲ្យសាលាដែលមាននៅក្នុងស្រុកខ្មែរទាំង10នេះចូលរួមស្ដាប់ចូលរួមប្រជាជាបលមតិការប្រកួតប្រជែងដែលខាងសមាគមគេបានធ្វើឡើងគឺល្អណាស់ដើម្បីបង្កើតនូវពុទ្ធិចំណេះដឹងចំណេះធ្វើដល់ស្ថាបត្យករដែលជាចំណុចទី1ខ្ញុំលើកឡើងមិញថាធ្វើឲ្យវិស័យស្ថាបត្យកម្មសំឡងចម្រើនគឺមានតែបញ្ញាញាណពុទ្ធិរបស់មនុស្សនេះហើយដូច្នេះសូមឲ្យសម័យនេះយើងមានស្លាក10ហ្នឹងសម័យបកូនណាសេនមានស្លាក6ទេណាហើយសម័យគាត់ចេញបានទី2អាចមាន1 2ដែរដល់សម័យដែលចូលមានដល់10អាចឆ្លៃហ្នឹងដូច្នេះសូមជើញរបស់នោះជួយនិស្សិតមកស្ដាប់មកមើលមកយល់ដឹងអំពីបទពិសោធន៍របស់គេចំណេះវិជ្ជារបស់គេដែលគេបានធ្វើនៅប្រទេសគេយើងមិនច្រឡំគេទេតែយើងយកជាចំណេះដឹងចំណេះធ្វើដើម្បីធ្វើជារបស់យើងអានេះខ្ញុំសូមបន្ថែមទៅនឹងសូមអរគុណចាបងពីទូមានអីចង់បន្ថែមទេបាទអរគុណសូមអរគុណលោកវិក្កាមពេជ្រយុវលោកបានឆ្លើយថតទៅលើចំណុចសំខាន់ច្រើនហើយពាក់ព័ន្ធនឹងសំណួរហ្នឹងខ្ញុំបាទក្នុងនាមជាស្ថាបត្យករក៏ក្នុងនាមជាសមាជិកសមាគមស្ថាបត្យករកម្ពុជាខ្ញុំគ្រាន់តែមានគំនិតឆ្លើយទៅចេះជាការពិតក្នុងការតាំងពិព័រណ៍នេះ3ឆ្នាំកន្លងមកនេះយើងឃើញផលប្រយោជន៍ការចំណេញនឹងច្រើនដោយមិនលោកបានលើកហើយទាំងសេដ្ឋកិច្ចទាំងនយោបាយទាំងវិស័យអប់រំផ្សេងៗប៉ុន្តែក្នុងនាមខ្ញុំជាសមាជិកមើលឃើញតែចេះហើយការតាំងពិព័រណ៍នេះគឺកន្លងមកយើងឃើញថានៅក្នុងជំនាញស្ថាបត្យកម្មការ creative ការសម័យ create project create building we do it in office in professional office in architecture office we talking we discussion within our teamwork in different company in architecture maybe one company maybe the biggest maybe 50 people maybe 10 people 20 people if you lump sum all of those professional people who do actually design the building maybe less than 100 people but the exhibition that we do here, it provides a platform that we take that topic, the field of architecture, in a platform that we discuss in a bigger audience, in a platform that we talk in general in the society. We are not just talking about the design within the professional, but educators, students, ordinary people who will be affected by the design, by the creative, by the construction. So this topic is going to be put on the society to discuss, and it's going to be the benefit is imaginable. It's a benefit for the creation of create a living for a society. So this is going to be to me it's a very important platform for the Cambodian people, not just the people who selling the product and make money or the designer, but the society in general. Thank you. ចាអរគុណសូមសង្ខេបបងពិទូជាភាសាខ្មែរមុនចាំសង្ខេបបាយដំជាភាសាអង់គ្លេសដោយសារតែបងពិទូបន្ថែមថាអត្ថប្រយោជន៍ហ្នឹងគឺតកតងទៅនឹងការធ្វើការទាំងអស់គ្នាធ្វើការរួមគ្នានៅក្នុងអ្នកដែលគាត់ធ្វើការក្នុងវិស័យនេះណាពីព្រោះបើតាមបទពិសោធន៍យើងកាលពីសម័យអតីតកាលវិញគឺថាស្ថាបត្យករម្នាក់ហ្នឹងអង្គុយធ្វើម្នាក់ឯងឬក៏តែក្រុមហ៊ុនមួយម្នាក់ឯងចឹងទៅយើងអត់សូវបានធ្វើការជាមួយគ្នាហើយបើយើងបូកបញ្ចូលគ្នាទៅធនធានមនុស្សយើងមានប្រហែលថា100នាក់ទៅចោះដែលយើងធ្វើគម្រោងផ្សេងគ្នាអញ្ចឹងសម្រាប់កម្មវិធីតាំងពិព័រណ៍នេះវាមានប្រយោជន៍
ឲ្យបន្ថែមមួយទៀតថាពួកយើងដែលធ្វើការរកស៊ីទទួលទាននៅក្នុងវិស័យដូចគ្នានឹងបានមកជជែកគ្នាបានមកពិភាក្សាជាមួយគ្នាបានមករៀនពីគ្នាទៅវិញទៅមកហើយនៅពេលដែលយើងធ្វើការជាមួយគ្នាវាបង្កើនសមត្ថភាពបង្កើនឱកាសនិងគំនិតច្នៃប្រឌិតថ្មីៗរបស់យើងដែលវានឹងទទួលបានផលចំណេញវិញជូនទៅដល់បងប្អូនប្រជាពលរដ្ឋយើងដែលគាត់រស់នៅក្នុងផ្ទះឬក៏ធ្វើការនៅកន្លែងធ្វើការព្រោះធម្មតាយើងជាស្ថាបត្យករយើងរៀបចំទៅឲ្យវាមានផាសុកភាពជាងមុនពួកគាត់ធ្វើឲ្យមានជីវិតកាន់តែប្រសើរឡើងដែរអញ្ចឹងសង្ខេបជូនបងពីទូប៉ុណ្នេះin English for what Excellency has just mentioned on the success story or the benefits of the last two exhibition. For him, exhibition is like an open door to welcome all the students of any related field so that they can have a great opportunity because how often you get these experts from around the world to talk about their experience, to talk about their product or the technology so that those students can actually build their capacity on top of what they are learning in school. And this is one of the strategies that the royal government of Cambodia is really motivate our younger people that they learn outside their school as well. So taking this opportunity, we hope that our media friend will distribute the words that we want all the 10 architectures school in Phnom Penh or in country to come and join this exhibition. Maybe we can skip a few classes, but this is a very important class. He also mentioned that it's also a sign of cooperation between government institution, private company, and an association. And this is one of the best example. And that's why Excellency traveled all the way from Madulgiri last night, just arrived, and going back soon to join this event because that show how much we want to work together. And only by working together, we improve the industry in general for our country. Thank you. ចាអរគុណឥឡូវនេះលើសម៉ោង5នាទីដែរហើយប៉ុន្តែបើសិនជាមានមិត្តអ្នកសារព័ត៌មានណាមានសំណួរយើងអាចមួយសំណួរទៀតបានចាថាមានមែនចាជំរាបសួរខ្ញុំឈ្មោះអុកសាវរីពីទូតអាស៊ីគ្នាចង់ជំរាបសួរទី1ជាសំណួរផងហាក់ដូចជាសំណុំពរផងចង់ជំរាបសួរថាតើរយៈពេលប្រហែលឆ្នាំតែការវិវត្តនៃរចនាបថនៃការថាបច្ចៈករមួយនោះបានធ្វើដូចគ្នាឥឡូវយើងឃើញថាការវិវត្តនៃរចនាបថរបស់ផ្ទះល្វែងឬក៏វិឡាក៏ដោយនោះយើងឃើញថាធ្វើនៅក្នុងសតវត្សទី19ហើយសតវត្សទី19ហើយយើងឃើញថាយើងវិវត្តទៅមើលបរិយាពេញមួយយើងឃើញថាគេកំពុងតែសង់អាដំបូលមូលដោយសតវត្សទី19និងទី20អញ្ចឹងយើងឃើញថាស្ថាបត្យកម្មមួយហាក់ដូចជាចម្លងយកគ្នាពីបុរាណយកមកបច្ចុប្បន្នភាពហើយមិនទាន់បានគិតពីបរិមាណនៃបរិស្ថានឡើយយើងឃើញថាសំណង់ខ្លះទំនើបហើយប៉ុន្តែយើងប្រើអាផែនថាការលាបការលាបពណ៌វាឆាប់ឲ្យកក្រិតទៅវិញមួយទៀតពីរឿងកម្រាលដែលក្រាលបច្ចុប្បន្ននេះយើងឃើញថានេះនៅក្នុងកន្លែងនេះយើងឃើញមានព្រំចាអានោះវាធ្វើឲ្យប៉ះពាល់នឹងការដកដង្ហើមមានមេរោគថ្ងៃក្រោយអញ្ចឹងទៅវាអាចដូរតិចទេមួយទៀតនៅតាមផ្ទះមួយយើងឃើញថាប្រើក្រោខ្លះហ្នឹងចាស់គាត់ប្រើដើរដូចខ្ញុំអីហ្នឹងជួនកាលចង់ល្អដួលអញ្ចឹងតែការតាំងពីពណ៌នោះវាមានការឆេនផ្លាស់ប្ដូរទេអាក្រោដែលប្រើហ្នឹងយើងឃើញថាក្រោទុកទឹកណាដើរទៅដួលអាចមានដួលរហូតមានអ្នកស្លាប់ជាក់ស្ដែងហើយអាហ្នឹងទី1ទៀតខ្ញុំសូមសំណូមពរវិញសំណង់អាគារខ្លះនៅក្នុងកូរ៉េពេញមួយខ្ញុំតែម្ដងមិនអាចប្រើ Wi-Fi ឬក៏ទូរស័ព្ទដៃសេវាអ៊ីនធឺណិតបានល្អទេទោះបីដល់ 5G ក៏ដោយ 10G ក៏ដោយដោយសារសំណង់ឬក៏ដោយសារប្រព័ន្ធអីទៀតពីព្រោះខ្ញុំសួរទៅខាងចាក់នេះគាត់គាត់ថារដ្ឋលេខាធិការគាត់មួយនៅក្នុងនឹងដែរគាត់អត់និយាយផងគាត់ទៅគ្នាអញ្ចឹងធ្វើយ៉ាងម៉េចទៅចឹងអរគុណព្រោះមិញអាដាមថា smart city smart home smart office ចឹងអត់អីអត់អ៊ីនធឺណិតបានទេចាចាឥឡូវសុំចម្លើយតិចសិនពីព្រោះស្ដាប់ទៅហាក់បីដូចជាមតិយោបល់លក្ខណៈទូទៅច្រើនប៉ុន្តែក្រឡូមានវាគ្មិនរបស់យើងចង់ផ្ដល់មតិអីត្រឡប់ទៅវិញជឿចាទីមួយរឿង copy ចម្លងការច្នៃម៉ូដគ្នា Oh right on the question sorry first part is kind of common that we kind of feel that architects almost copy the design from our past ancestor instead of just coming up with a new design completely. Is there any feedback to that we keep copying what happened in the past in 19th and 20th century? The second one is on internet things because she live in Borei Peng Hood and me too.
even is the house is very modern, but the Wi-Fi, the internet, the phone connection is really bad. So when we do the architects or the design of home or of office of any building, do we also keep in mind the service of the internet and phone? Yeah. បាទសំណួរទី1វិញពាក់ព័ន្ធទៅនឹងការ ចម្លង ពីចម្លងពីរចនាបថស្ថាបត្យកម្មបាទគាត់លើកទៅយើងមានភាពវែងឆ្ងាយបន្តិចបើសិនមកយើងនិយាយអំពីវិស័យស្ថាបត្យកម្មនេះការវិវត្តនៃស្ថាបត្យកម្មយើងយូរវែងមកទៅហើយយើងតាំងពីប្រាសាទបុរាណប្រាសាទភ្នំប្រាសាទអីតាំងពីនៅកោបូរីរហូតមកសម្បូរព្រៃគុករហូតមកដល់យើងកើត architecture យើងនៅក្នុងសម័យអង្គរសម័យអង្គរនេះយើងបែងចែកទៅជាការវិវត្តរចនាបថនឹងច្រើនទៅទៀត9ដំណាក់កាលនោះមកដល់មុនពេលយើងចប់សម័យអង្គរហើយចាប់ដើមចូល architecture ថ្មីមួយទៀតដែលបារាំងនាំចូលមកជាស្ថាបត្យកម្មថ្មីហើយបន្តមកទៀតកើតស្ថាបត្យកម្មយើងក្រោយមកទៀតដែលអ្នកស្រាវជ្រាវខ្លះគេដាក់ឈ្មោះថា New Khmer Architecture មិនដោយលោកតាចាស់យើងដូចតាបានធ្វើប៉ុន្តែបើពាក់ព័ន្ធទៅនឹងបើយើងនិយាយពីស្ថាបត្យកម្មជាច្រើនគេសំដៅទៅលើអាគារធំប្រាសាទបុរាណអីប៉ុន្តែបើពាក់ព័ន្ធមកដល់លំនៅឋានដែលយើងនិយាយវិញគឺបើទោះបីយ៉ាងម៉េចក៏ដោយការរៀបចំលំនៅឋានរបស់យើងតាំងពីណាពីណីមកហ្នឹងគឺផ្អែកច្រើនទៅលើស្ថានភាពរស់នៅជាក់ស្ដែងយើងស្ថានភាពយើងក្តៅសើមលិចទឹកឬមួយក៏អីយ៉ាងម៉េចលំនៅឋានដែលយើងបានសាងសង់គឺឆ្លើយតបទៅនឹងស្ថានភាពរបៀបហ្នឹងបើទោះបីជាមានការផ្លាស់ប្ដូររូបរាងខាងក្រៅមួយចំនួនក៏ប៉ុន្តែអត្តភាពជាក់ស្ដែងហ្នឹងយើងនៅតែគប់ពីបន្តគ្នារហូតមកដល់ស្ថានភាពយើងពេលក្រោយនេះក៏ប៉ុន្តែអ្វីដែលយើងអាចនិយាយបានគឺនៅក្នុងកលៈទេសៈក្រោយនេះដោយសារតែស្ថានភាពបដូរកាន់តែខ្លាំងអាកាសធាតុក៏មានការផ្លាស់ប្ដូរទន្ទឹមនឹង technology ក៏មានការកើនឡើងច្រើនដូច្នេះចាប់ដើមឃើញថាឥឡូវនេះទំនោរនៃការ design លំនៅឋានយើងមួយចំនួនចាប់ដើមផ្លាស់ប្ដូរពីទម្លាប់រស់នៅឧទាហរណ៍ថាពីមុនឡើយខ្ញុំសូមទោសដោយសារសំណួរនេះអាចចូលដល់រឿងបច្ចេកទេសខ្លះពីមុនឡើយឧទាហរណ៍ទម្លាប់នៃការរស់នៅប្រជាជនយើងញ៉ាំម្ហូបអាហារអីខុបក្លិនអីសពបែបយ៉ាងដោយសារការរស់នៅរបស់យើងយ៉ាងម៉េចប៉ុន្តែឥឡូវមានការរស់នៅផ្សេងបើយើងចង់ខុបចង់អីជួនកាលគាត់គ្រាន់តែ stop by នៅអាម៉ាតកន្លែងណាមួយគិតយកអា food ដែលគេ clean ឲ្យស្រេចมันមានឆ្អឹងมันមានអីយកមកខុបងាយស្រួលអត់ក្លិនអត់អីដោយសារជីវិតវាប្រញាប់ដោយសាររវល់វាទៅជារបៀបអញ្ចឹងហើយដល់អញ្ចឹងទៅអាទំនោរនៃការរៀបចំលំនៅឋានរបស់យើងមានការផ្លាស់ប្ដូរមកតាមនឹងពីមុនយើងនិយាយថាយើងបើករស់នៅជាមួយអាកាសធាតុត្រជាក់ល្អអីក៏ប៉ុន្តែឥឡូវមានការលំបាកបន្តិចទោះបីយ៉ាងណាក៏យើងត្រូវតែទទួលស្គាល់ការពិតគ្រាន់តែបើកទ្វារទៅអាកាសធាតុខាងក្រៅវាក្តៅជាងខាងក្នុងទៅទៀតដូច្នេះការទទួលយកខ្យល់ពីខាងក្រៅត្រូវទទួលដោយរបៀបម៉េចមិនមែនមានន័យថាយើងធ្វើមិនបានទេក៏ប៉ុន្តែអានឹងជារឿងដែលយើងត្រូវគិតបន្តដូច្នេះទំនោរការរស់នៅស្ថានភាពជាក់ស្ដែងជីវិតរស់នៅបូកផ្សំជាមួយនឹងបរិយាកាសជុំវិញបានធ្វើឲ្យស្ថានភាពស្ថាបត្យកម្មយើងមានការប្រែប្រួលបើសិនបើយើងឃើញគំនូរប្លង់ស្ថាបត្យកម្មថ្មីដែលគេបានសិក្សាថ្មីនោះមានការប្រែប្រួលច្រើនឲ្យត្រូវទៅនឹងស្ថានភាពជួនកាលដាក់នៅក្នុងស្ថានភាពរបៀបអញ្ចឹងមានការលំបាកក៏ប៉ុន្តែតាមរយៈពិព័រណ៍ exhibition នេះអញ្ចឹងគេបាន introduce technology ថ្មីដែលអាចជួយឲ្យស្ថានភាពលំបាកហ្នឹងឲ្យបានល្អប្រសើរឡើងវិញទៀតហើយនោះគឺជាផ្នែកមួយចំនួននៃការយើងហៅថាការជួយមកដល់នៅក្នុងវិស័យស្ថាបត្យកម្មហ្នឹងអញ្ចឹងបើសិនបើនិយាយថាតើពេលណាដែលយើងមានការផ្លាស់ប្ដូរវិស័យស្ថាបត្យកម្មរចនាបថហ្នឹងប្រហែលជាអាចនឹងលំបាកនឹងឆ្លើយបន្តិចប៉ុន្តែអតីតកាលយើងអាចដឹងពីសតវត្សណាដល់សតវត្សពីឥឡូវនៅក្នុងរយៈពេលនេះយើងអាចឃើញថាឥឡូវនេះទំនោរនៃការរៀបចំលំនៅឋានអីមានការផ្លាស់ប្ដូរហើយពងតែយើងអាចឃើញ condominium អីមួយចំនួនហ្នឹងការ design modern ស្អីសពបែបយ៉ាងដែលបញ្ចូលមកហ្នឹងគឺ adapt ទៅនឹងស្ថានភាពថ្មីតម្រូវការថ្មីស្ថានភាពបរិយាកាសថ្មីទាំងអស់ដែលបង្កើតឲ្យយើងបង្កើតឲ្យមានជាការរៀបចំការរស់នៅរបៀបយ៉ាងប៉ុន្តែបើសិនចូលដល់សំណួរទី2ពាក់ព័ន្ធ Wi-Fi ខ្ញុំមិនដឹងថាត្រូវឆ្លើយយ៉ាងម៉េចប៉ុន្តែខ្ញុំគិតថាប្រហែលជាពាក់ព័ន្ធរឿងក្រុមហ៊ុនច្រើនជាងទៅចាខ្ញុំប្រើ smart home អីមានតែខ្ញុំមិនឆ្លើយថាមិនខ្ញុំសូមប៉ុណ្្នឹងចុះអរគុណចាអរគុណចាការ៉ូឬក៏សម្ភារៈចាបាទមួយទៀតពាក់ព័ន្ធទៅនឹងរឿងការ៉ូអាចនិយាយបានថា
នេះក៏ជាបញ្ហាមួយដែរខ្ញុំគិតថាបើសិនបើលំនៅឋានដែលសាងសង់មួយចំនួនតាំងពីមុនមកដោយសារការយល់ដឹងរបស់អ្នកសាងសង់ការយល់ដឹងរបស់ស្ថាបត្យករយើងមានកម្រិតជួនកាលគាត់មិនបានដាក់ឲ្យបានត្រឹមត្រូវក៏ប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះអ្វីយើងមាន standard យើងមាន code របស់យើងច្បាស់លាស់ណាស់អញ្ចឹងអ្វីដែលសំខាន់គឺបើចង់បាន product នឹងល្អត្រូវតែ employ the right person to do that ហើយ buy the right material for that ដូច្នេះវេទិកានេះក៏ជាវេទិកាមួយដែលនឹងអាចរកឃើញ right person and right material and everything ដែលយើងត្រូវតែប្រើប្រាស់វាការពិតយើងនៅក្នុងការសាងសង់នឹងគេត្រូវមានខូបប្រគេឧទាហរណ៍ថាការរស់នៅប្រភេទការ៉ូយ៉ាងម៉េចការបន្ទប់ទឹកប្រភេទការ៉ូយ៉ាងម៉េចអា sleep resistant របៀបម៉េចអីរបៀបម៉េចហ្នឹងរហូតមកដល់ឥឡូវហ្នឹងតាមរយៈពិព័រណ៍ហ្នឹងក៏អាចឃើញយើងគ្រាន់តែនិយាយអំពីល្អិលការ៉ូរឿងហ្នឹងកើតឡើងយូរយារទៅហើយនៅស្រុកគេប៉ុន្តែឥឡូវហ្នឹងវាចេញថ្មីទៅទៀតតែជាការការពារអស់ហ្នឹងហើយពាក់ព័ន្ធទៅនឹងការប្រើរបៀបនេះខ្ញុំជឿថាបទពិសោធន៍នេះមាននៅប្រទេសគេអស់ទៅហើយការប្រើព្រំការប្រើឲ្យមានមេរោគមានអីខ្ញុំជឿថាពិព័រណ៍នេះក៏ប្រហែលជានឹងបង្ហាញឲ្យឃើញថា technology ថ្មីដើម្បីការពាររបៀបម៉េចអញ្ចឹងហើយបានជាខាងយើងខ្ញុំដែលអ្នកពាក់ព័ន្ធទៅនឹងវិស័យហ្នឹងតែនិយាយថាពិព័រណ៍របៀបនេះវាមានប្រយោជន៍ណាស់សម្រាប់ខាងពួកខ្ញុំនៅក្នុងការធ្វើដើម្បីឲ្យវាត្រូវឆ្លើយតបទៅនឹងតម្រូវការពិតប្រាកដផ្ដល់ភាពល្អប្រសើរឡើងនៅក្នុងសង្គមរបស់យើងបាទសូមអរគុណចាអរគុណច្រើនដោយសារតែយើងបច្ចេកទេសបន្តិចសូមបកប្រែសង្ខេបបំផុតចា Thank you very much. A very quick summary because the first part of the question was on we kind of copy what actually been built and designed in the 19th century. We can only look back to the past and then we can tell ourselves that this kind of architect happened during this Angkor period, during this period of time, and then we have the French colonization, which also bring French style of designs and architect. But we cannot really see the future. The only thing that we can be sure of is that we always keep in mind of the changes happening in the country. So if we look back on the new project that our architects are now designing, of course they keep in mind of the atmosphere, the temperature, the living style, and everything else. So we have to be very flexible, but we cannot really move things forward very quickly. We can only look back of our lesson learned from the past. On the material, which include the flooring, the material, the garrow, floor, yeah. Floor. Of course, we have introduced new product, and that's why this exhibition is very important because learning from experience that poor material actually, well, of course, it's cheaper, but at the same time, it's also more risk to your health. And it's not just material itself, but also technology, how we can use the same material, but with new technology to better our health because we live in that home every day. And that's why that exhibition is important to explore new material and new technology. And just to add, we need more money too. ចាតើម្ដងបច្ចេកវិទ្យាទំនើបជាងមុនផលិតផលល្អជាងមុនយើងត្រូវសកលលុយច្រើនជាងមុនដែរចាអាដាមមានអីបន្ថែមខ្ញុំសូមថែមបន្តិចទេព្រោះអីជាសំណួរសំខាន់ដែរខ្ញុំឆ្លើយពីអាទី3ទៅវិញហេតុអីបានជាយើងប្រើការ៉ូឬប្រើសម្ភារៈទៅវាអាចមានគុណវិបត្តិដូច្នេះហើយគឺជាចំណេះដឹងចំណេះធ្វើរបស់យើងដែលយើងត្រូវរៀនបទពិសោធន៍ពីគេតាមពិព័រណ៍នេះគឺជាឱកាសមួយដែលយើងអាចទៅសិក្សាអំពីសម្ភារៈដែលគេប្រើប្រាស់ទៅជាពិសេសខាងវិស័យជំនាញស្ថាបត្យកម្មចំណុចនេះកុំឲ្យមានហានិភ័យស្លាប់ដល់ទៅរដ្ឋមន្ត្រីក្រសួងអប់រំម្នាក់ដែលគេស្ដាប់នៅទុកទឹកនេះដោយសារយើងប្រើប្រាស់អ្នកដែលប្រើប្រាស់មិនដឹងប្រើការ៉ូអែលនេះថាអត់មានអំពីអារ៉ាផងធ្វើឲ្យគឺជួយទៅអ្នកគាត់ស្លាប់ទៅអ្នកឯងនេះអត់មានអាដឹងរឿងហើយដល់គុណទីស្លាប់ដោយសាររឿងការ៉ូនៅក្នុងទឹកហ្នឹងឯងទឹកហ្នឹងឯងពិសេសជាឱកាសមួយដែលគេតាមពិព័រណ៍បង្ហាញអំពីផលវិបាកនៃការប្រើប្រាស់សម្ភារៈដែលអត់មានគុណភាពហើយជាពិសេសអត់មានការប្រើប្រាស់នៅបច្ចេកទេសគិតជាមុនព្យាបាលជាមុនព្យាករជាមុនទេដូច្នេះថាជំនួសទី3នេះគឺសំខាន់ណាស់ព្រោះថាសូមឲ្យខាងស្ថាបត្យករដែលជាអ្នកជំនាញខាងវិស័យនេះរៀនសូត្រយល់ដឹងអំពីគោលការណ៍ហានិភ័យធំៗដែលយើងត្រូវមានយើងត្រូវប្រុងប្រយ័ត្នឲ្យដូច្នេះកន្លែងខ្លះយើងត្រូវប្រើការ៉ូរលោងកន្លែងខ្លះយើងត្រូវប្រើការ៉ូដែលមានការទប់ស្កាត់មិនអញ្ចឹងជាពិសេសមនុស្សចាស់ៗនេះនេះជារឿងមួយហើយដូចជាការប្រើនៅជាដៅយន្តនេះក៏ជួយឲ្យមានការលំបាកសម្រាប់មនុស្សចាស់ក្នុងការរស់នៅដែរអាសំណួរទី2យើងថាពាក់ព័ន្ធជាមួយនឹង Wi-Fi នេះតែស៊ីសងនឹងក្រុមហ៊ុននេះត្រូវពង្រីកសុវត្ថិភាពខ្ញុំព្រមស្ដាប់ទូទាស់មើលខាងផ្នែក CNC ដែរគេផ្សាយអំពីខាងក្រសួងប្រៃសណីមានបង្កើតឲ្យមានតំបន់2សំខាន់ដែលប្រើ Wi-Fi នោះប្រទៅ7 មេហ្គាវ៉ាត់ទេណាដូច្នេះនេះថាឲ្យយើងដាក់ថាបំពល់ឲ្យខ្លាំងទៅប្រើបានទាំងអស់គ្នានឹងតែដោយសារក្រុមហ៊ុននោះអត់មានលទ្ធភាពដាក់ Wi-Fi ដល់ខ្លាំងបានជាវាអញ្ចឹងទៅ
សំណួរទី1ជាសំណួរសំខាន់គឺតើតើរចនាបថជាលក្ខណៈប្រវត្តិសាស្ត្រខាងវិស័យស្ថាបត្យកម្មមនុស្សចេះរីកចម្រើនហើយកាលពីដើមឡើយយើងនៅក្នុងរូងភ្នំអាងភ្នំជាចេញមកក្រៅសាងសង់សម្រាប់ជាមួយនឹងសិទ្ធិជឿវិជឿដើមជឿក៏ដល់សាងសង់ពីសម្រាប់ពីថ្មភ្នំថ្មបាយក្រៀមថ្មធម្មជាតិឯហ្នឹងឥឡូវសាងសង់ពីបេតុងដូច្នេះវាវិវត្តទៅរកការរីកចម្រើនហើយក៏ប៉ុន្តែយើងត្រូវគិតថាការរីកចម្រើននេះយើងត្រូវគ្រប់គ្រងយ៉ាងម៉េចដើម្បីកុំឲ្យវាហួសហេតុពេកនៅប្រជាចក្រកម្ពុជាយើងមានប្រធានរបស់យើងមានភាសាប្រាំយើងដែលជាមន្តរភាពបបិសាស្ត្របែបនេះយើងថាបន្ទប់ស្កាត់ឲ្យគេមានការចម្រើនទេក៏ប៉ុន្តែរក្សាបាននៅអ្វីដែលជាអត្តសញ្ញាណជាតិយើងអាចធ្វើបច្ចុប្បន្នខ្មែរតែបែបទំនើបដែលភាសាបច្ចេកទេសគេថាទំនើបកម្មនោះ modernism post ដែលជាការវិវត្តជាចរន្តស្ថាបត្យកម្មនៅក្នុងសកលពិភពលោកត្រូវតែមានហើយវាសប្តាហ៍ជាមួយនឹងបច្ចេកទេសដែលជឿនលឿនតែវាមានអ៊ីនធឺណិត Wi-Fi Facebook ឃើញវាស្រុកគេល្អមិនតែយើងធ្វើឲ្យការអប់រំរបស់យើងដែលមាននៅក្នុងមហាវិទ្យាល័យទាំងអស់ដែលចាប់មានសកលនេះមានកម្មវិធីអប់រំឲ្យស៊ីជម្រៅធ្វើម៉េចឲ្យស្ថាបត្យករឬក៏រូបនីយករវិស្វករចេញមកនោះចេះប្រើប្រាស់អ្វីដែលជាធនធានរបស់ខ្មែរយើងនឹងខ្មែរយើងចេះប្រើយូរហើយហៅថាបរិស្ថាននឹង saving energy ការការពារបរិស្ថាននេះយើងប្រើសម្រាប់ឈើសម្រាប់ថ្មភ្នំអត់មានប្រព័ន្ធជាមួយនឹងសម្រាប់ដែលជាធ្វើឲ្យពុលដល់សុខភាពទេក៏តែយើងអត់ចេះផ្សព្វផ្សាយអាការងារនេះឲ្យបងប្អូនយើងយល់ដឹងអំពីគុណភាពដែលបុព្វប្រជាប្រើប្រាស់ហ្នឹងដូច្នេះតែពេលនេះគឺជាពេលដែលយើងយកបច្ចេកវិទ្យាទំនើបរបស់ទំនើបមកសិក្សាជាមួយគ្នាមកធ្វើការនេះក៏តែយើងកុំភ្លេចអ្វីទៅដែលជាអត្តសញ្ញាណជាតិយើងហ្នឹងអ្វីទៅដែលជារបស់យើងយកមកកម្បាញ់ចូលគ្នាយើងអាចធ្វើទៅជាខ្មែរទំនើបបានដោយយើងប្រើប្រាស់ style ខ្មែរគេថា style ខ្មែរយើងហ្នឹងក៏តែប្រើប្រាស់នៅសម្រាប់ឧស្សាហកម្មដូចជាកញ្ចក់ទីតុងអាមេឬមួយកដែកអាលុយញ៉ូហ្នឹងប្រើប្រាស់បានតែប៉ុន្តែយើងប្រើដំបូលយើងគឺជាដំបូលដូចខ្មែរ style ខ្មែរ style ខ្មែរហើយជាមួយនឹងក៏យើងត្រូវសិក្សាអំពីបញ្ហារចនាសម្ព័ន្ធក្នុងអគារដែរមានពីរមួយខាងក្រៅមួយខាងក្នុងហើយជាក្នុងអគារធ្វើម៉េចឲ្យមានកន្លែងសម្រាប់ដូចជាលើមិញទៅមុនមិញយើងធ្វើម្ហូបនៅក្នុងផ្ទះបាយធំក្លិនដល់កន្លែងគិតទូភៀវឥឡូវអញ្ចឹងទេគេអាចធ្វើទុកញ៉ាំបាយធ្វើម្ហូបផ្សេងកន្លែងធ្វើញ៉ាំបាយផ្សេងកន្លែងទូភៀវផ្សេងហើយបើថាយកល្អទៀតណាសប្តាហ៍គេចង់ជិះលេងញ៉ាំបាយទីហើយគេទិញម្ហូបនៅខាងក្រៅដូច្នេះថានេះគេចេះទៅទៅហើយវិស័យស្ថាបត្យកម្មចំណងវិស័យត្រូវ update knowledge របស់មនុស្សនឹងឲ្យវារីកចម្រើនទៅតាមស្មារតីការដែរតែសូមរក្សាបាននៅអ្វីដែលជាអត្តសញ្ញាណជាតិរបស់យើងនេះដែលក្រសួងវិទ្យាល័យតែមុនចេញវិធានការសាងសង់សូមឲ្យរក្សាបាននៅអ្វីទៅជាលក្ខណៈខ្មែរនេះតែសូមផ្សព្វផ្សាយអាការងារនេះឲ្យបានទូលាយដើម្បីឲ្យលោកវិស្វករវិស្វករទូរូបនីយកនឲ្យរក្សាល្អអានេះជាការបន្ថែមរបស់ខ្ញុំសូមអរគុណចាអរគុណ Adam on the answer of the three part of the question first one is on the starting from bottom up the third question was on the material like the flooring the carpet and everything else and that's why we should go to that exhibition because we need to learn from those advanced technology and advanced company that have already have solution or material to have our home even more secure on the Wi-Fi that would have to be the answer of any private company so we don't know we have to go to internet provider company but on the first one is very important of are we really copying what happening in the past or we actually reserving our identity because from generation to generation we of course want to have something new want to have modern building but at the same time we need to also maintain our Khmer culture or Khmer identity so I think we can still keep the building in a format that when one person look at the building they know this is a Khmer building where they know that this is a Khmer architect but we can use modern material so that we can mix both the comfort of using modern material but also maintaining our identity of how it looked from the view of the people that walk past that they realize quickly that this is a Khmer building thank you ចាអរគុណច្រើនសូមអនុញ្ញាតចប់ត្រឹមប៉ុណ្្នឹងចុះមិញលើក5នាទីឥឡូវលើក20នាទីទៅហើយអរគុណទៅដល់វាគ្មិនរបស់យើងជាពិសេសអរគុណទៅដល់អាដាមភឿសុភ័ណ្ឌដែលបានផ្ដល់កិត្តិយសនៅក្នុងការឆ្លើយសំណួរហើយសូមអនុញ្ញាតគោរពអញ្ជើញភ្ញៀវកិត្តិយសយើងទាំង3រូបអាចសូមជួយក្រោកឈរបន្តិចក្រុមការងារដកកៅអីចេញដើម្បីថតរូបអនុស្សាវរីយ៍ចា Well, thank you very much, our speakers, for your wonderful answer to a lot of other questions. We would like to ask our VIP to take a photo together here on stage. ចាប់យកយុវទីមេត្រីសូមតែដៃជាការថ្លែងអំណរគុណទៅដល់អាដាមភឿសុភ័ណ្ឌនិងវាគ្មិនរបស់យើងទាំងពីររូបចា៎ចា៎នេះខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញសមាជិកផ្សេងទៀតរបស់ CSA ឡើងលើវេទិកាផងដែរចា៎ហើយសូមអនុញ្ញាតគោរពអញ្ជើញចា៎ local partner របស់យើង Twin Gold ក៏ឡើងលើវេទិកាដើម្បីថតរូបចា៎និងអ្នកឧបត្ថម្ភរបស់យើងគឺតំណាងខាង Heng Asia និង Rockworth ចា៎
Can we also invite CSA members, our sponsor, Heng Asia and Rockworth, and also Twin Gold on stage, please, for the official group photos. Cha Song Cheng. ចាអាចសុំជួយ squeeze in បន្តិចចាខាងនេះមកមួយទៀតបងអូខេ ចាអាយដាំលោកជំទាវលោកស្រីនាងកញ្ញាមនអ្នកសារព័ត៌មានជាទីមេត្រីកម្មវិធីសន្និសីទសារព័ត៌មានយើងបញ្ចប់ត្រឹមតែប៉ុណ្ណេះអរគុណទៅដល់អាយដាមគណៈអធិបតីភ្ញៀវកិត្តិយសវាគ្មិនចាអ្នកឧបត្ថម្ភក៏ដូចជាមិត្តអ្នកសារព័ត៌មានដែលបានជើញចូលរួមនៅក្នុងសន្និសីទសារព័ត៌មាននេះព្រឹកនេះចាសូមអរគុណ Excellency, ladies and gentlemen, our program come to an end of the press conference. Thank you very much, His Excellency Phung Suphan. Thanks our VIP speakers, thanks to our sponsors and our media friend for joining this morning. And if you have any other interview directly, you can now approach His Excellency. Thank you. ចាអរគុណច្រើនចា អរគុណអ្នកដំអូយចាប់ហើយចាប់ជើងណា Wendy, why do you have to speak English? អត់និយាយអង់គ្លេសមិនកើតកម្មវិធីអន្តរជាតិភ្ញៀវបរទេសមកកណូអូខេបាទអ្នកទាំងអស់គ្នាបាត់ហើយណាជាងវែងបន្តិចព្រោះ live មកហូលកម្មវិធីហ្មងណាចង់មើលក៏មើលអត់មើលក៏អត់អីដែរបាយបាយ Yes, live whole program ហ្មងមិញហ៎ Bye bye. Yeah, let me go back and do some and I'll come back with the models and innovative stuff to present.